ខ្ញុំព្រះករុណាខ្ញុំបាទតាមនាមក្រុមការងារនៃសកម្មជនសង្គមជាតិក្រុងទូលូសូមក្រាបថ្វាយបង្គំព្រះសង្ឃទាំងពីរព្រះអង្គដែលបាននិមន្តមកចូលរួមក្នុងពិធីនេះសូមស្វាគមន៍និងជម្រាបសួរបងប្អូនរួមជាតិនិងប្រិយមិត្តទាំងអស់ដែលបានមកមកពីទីជិតឆ្ងាយមានវត្តមាននៅទីនេះជាពិសេសលោកប្រធានសំរាស៊ីប្រធានចលនាសង្គមជាតិលោកស្រីជំរងសុមោហាតំណាងរាជមណ្ឌលភ្នំពេញលោកម៉ែនសុខាវរិនតំណាងរាជមណ្ឌលកំពង់ធំដែលជាយកពីដំណើរតម្លៃនិងមកងារយុទ្ធរបស់បងលោកលោកស្រីមកជាអធិបតីនៃសមាជលើកទី3នឹងការយឡៃទំនាក់ទំនងសង្គមជាតិតំបន់អឺរ៉ុបនៅថ្ងៃនេះខ្ញុំព្រះករុណាខ្ញុំបាទសូមរំលឹកថាការយឡៃទំនាក់ទំនងនេះបានចាប់បដិសន្ធិតាមការរួមដើមរបស់លោកប្រធានសំណាក់ស៊ីនៅឆ្នាំ2010តែជាការលក្ខណៈយឡៃទំនាក់ទំនងគណៈបកសំណាក់ស៊ីដែលមានសកម្មជនសេងហលថៃមេរានិងសួនណារជាអ្នកគ្រប់គ្រងរហូតដល់សមាជិកទី1នៃការិយាល័យសម្ពោធជាតិនៅទីក្រុងញោមឆ្នាំ2014ឆ្នាំនោះហើយដែលលោកសេងហលបានមានលែងដល់បញ្ហាសុខភាពសមាជិកទី1នេះបានបោះឆ្នោតរើសលោកថៃមេរាជាប្រធានតាមមានសម្លេងការគ្រប់គ្រងមានលោកសុនរិទ្ធជាអរិយៈលោកកុកពេតាជាជំនួយការឯកឧត្តមនិងអ្នកស្រីភិតរាជាលេខាធិការក្រុមការងារគំនិតទំនងអឺរ៉ុបបានបំពេញការងារជាច្រើនដើម្បីជួយគណៈបកសម្ពោធជាតិហើយលោកមេត្រាជាប្រធានស្ថាបនាដែលជួយស្ដីអង្គការឯកឧត្តមតាមបទបញ្ជាផ្ទៃក្នុងនៃការិយាល័យអឺរ៉ុបសមាជិកទាំងប្រុសធ្វើឡើងពីឆ្នាំម្ដងពីឆ្នាំម្ដងសមាជិកលើកទី2បានប្រុសធ្វើនៅទីក្រុងលីយ៉ង់នាថ្ងៃទី30/31កក្កដាឆ្នាំ2016ហើយលោកថៃមេត្រាបានត្រូវជាប់ឆ្នោតជាប្រធានរហូតដល់សប្ដាហ៍នេះមកលើកទី3ត្រូវក្រុមការងារទំនាក់ទំនងអឺរ៉ុបបានសម្រេចនឹងទុកចិត្តដល់ក្រុមការងារនិងសហគមន៍សកម្មជនគណៈបកសង្គ្រោះជាតិទីនោះឲ្យរៀបចំឡើងនៅពេលនេះយើងខ្ញុំទាំងអស់គ្នាយល់ឃើញថានេះជាកិច្ចយុទ្ធដ៏ធំមួយចំពោះយើងហើយយើងខ្ញុំនឹងខិតខំឲ្យបាក់ពីដៃជើងលះបង់កម្លាំងកាយកម្លាំងចិត្តកម្លាំងបញ្ញានិងគុណធម៌ធ្វើដូចម្ដេចឲ្យសមាជិកទី3នេះប្រព្រឹត្តទៅតាមរយនិងប្រកបដោយជោគជ័យនេះជាកិច្ចយុទ្ធទីមួយរបស់យើងព្រៃអែទីទីទៀតគឺយុទ្ធឡាវីឡាបូសនេះកិច្ចយុទ្ធបានទទួលលោកប្រធានសំរងស៊ីចំនួន5តោះហើយនៅលើនេះលើកមុនក្នុងឋានៈជាប្រធានគណៈបកសម្រាប់ទីស
ំកាន់ស្ទីបាទក៏ជាគណៈបក្សសង្គ្រោះជាតិហើយលើកនេះក្នុងឋានៈជាប្រធានចលនាសង្គ្រោះជាតិនិងជាអធិបតីនៃសមាជិក3នៃក្រុមនៃក្រុមជំនុំជម្រះបាទយើងខ្ញុំសូមថ្លែងអរគុណអំណរគុណដល់ជាតិនៅក្នុងស្មោះត្រង់អង្គភិកដល់លោកប្រធានហើយសូមជូនពរដល់លោកនិងសហការីឲ្យបានទទួលជោគជ័យជាស្ថាពរក្នុងការបំពេញបេសកកម្មដ៏ពិសិដ្ឋនៃការរំដោះកម្ពុជាយើងឲ្យរួចពីកណ្ដាប់ដៃបរទេសជំនួសនិងបរិវារដែលសំគាល់ពីគ្រប់សកលលោកប្រធានបើអរគុណជាតិនិងប្រិមត្តជាទីស្នេហាតើហេតុអ្វីបានជាយើងទាំងអស់គ្នាមកជួបជុំគ្នានៅពេលនេះចំឡើយគឺដោយសារមតាយរបស់យើងមួយជំនួនដែលត្រូវតែយើងខិតខំនាំគ្នាព្យាបាលជាបន្តពុំសតិមានទីមួយមានទៅគុំយើងនៅរលីបាត់បង់តាមជឿផ្ដាច់ការមួយចំនួនកំពុងបំពេញបំផ្លាញក្រៅពីទីពលបរទេសជាទៀតក្នុងពិធីបាននេះមានអូសរពីរប្រភពទី1ប្រភពទី1គឺក្នុងប្រទេសគឺឆានតិរបស់ប្រជាពលរដ្ឋយើងទី1ថ្ងៃទាំង1ថ្ងៃមានចំនួនច្រើនឡើងច្រើនឡើងមិនទទួលយករបបអាកាសផ្លាយហើយគាំទ្រគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកំកំចុកពីពីគឺប្រភពការប្រទេសគឺមានអន្តរជាតិដែលមានសន្និសីទក្រុមការប៉ារីនៅថ្ងៃទី23តុលា1996ជាគោលនៅពេលថ្មីថ្មីនេះមានសកម្មភាពការទូតយឺមមកជាមកងារញឹកនៅអាស៊ីមានប្រទេសជប៉ុនជាដើមបានខិតខំធ្វើការដើម្បីអស្រាលបញ្ហានៅប្រទេសកម្ពុជាយើងអ៊ីនអាយធីអាមេរិកនិងសហភាពអឺរ៉ុបវិញទីតាំងអូសតដោយប្រុងប្រយ័ត្នវិសកកម្មវិសកកម្មរបស់អឺរ៉ុបនឹងទៅពិនិត្យស្ថានការណ៍ជាបាក់នៅចុងខែនិងខែដំណើរការមុខនេះដើម្បីដាក់ទណ្ឌកម្មតរបស់ថាការសំណាក់នៅប្រព័ន្ធក្រៅប្រទេសដល់ដែរសូមគំរិតថាជឿជាតិខ្មែរយើងនៅអាមីសមុទ្រពេញពិភពលោកបានក្រៅឡើងតវ៉ាយ៉ាងខ្លាំងក្លាដោយមជ្ឈបាយផ្សេងផ្សេងមានធ្វើបាតុកម្មជុំទីធំជាដល់ជាការបន្លែកនិងធ្វើញាក់តវ៉ាជុំទៅរដ្ឋបាលនៃប្រទេសដែលខ្លួនរស់នៅក្នុងប្រកាសនេះហើយទើបយើងខ្ញុំមុននឹងបញ្ចប់សេចក្តីថ្លែងការណ៍នេះសូមធ្វើសេចក្តីអំពាវនាវតាមនីតិភូមិទីរបស់យើងគឺប្រទេសបារាំងឲ្យជួយជុំជែងមានទីភូមិយើងទី1គឺកម្ពុជាហើយរួចពីមន្ត្រាតែមានអត្តន័យពីភាសាបារាំងគឺប្រទេសដល់សំស្គូទៅនំសេលោដឡាស្វ៉ារេវិរេតាទេលេសៀមប្រេសិដាសៀមមស៊ីម៉ាន់ហ្គៃម៉ាក្រុងលេព្រីជឿនប្រេសិដាអេលីឡាផាសណាពីប៉ាដេក្លារេQu'il va relever l'image de la France et restaurer également la grandeur de celle-ci, de la France. Les 28 pas de la liberté sont principes premiers, qu'ils soient devant une classe d'enfants,
beaucoup devant la double assemblée nationale des représentants du peuple. Dans son discours d'investiture, n'a-t-il pas déclaré à propos de la diplomatie française que mon action consistera à faire rayonner la liberté à la française dans le monde? Rendre la liberté et une véritable démocratie au peuple khmer ne fait-il pas partie de ses nobles objectifs? Rendre une véritable démocratie au peuple khmer n'est-il pas conforme à l'esprit de la conférence de paix de Paris du 23 octobre 1991, où le président Téhéran avait bien conclu son allocution d'ouverture en ces termes? Je veux maintenant répéter mes voeux les plus ardents pour la renaissance du Cambodge, mes voeux pour ce peuple, pour la paix, pour la démocratie. Il y a le droit, le peuple khmer. Et nous, membres de la conférence de Paris, ici assemblés, nous entendons en rester les garants, quoi qu'il advienne. C'est une sorte d'engagement auquel nous souscrivons, puisque nous avons l'honneur d'être auprès de vous pour signifier une ère nouvelle. Aujourd'hui, nous, Cambodgiens réunis à Toulouse, nous interpellons la France, ancienne puissante protectrice du pays khmer de 1863 à 1953, la France terre des droits de l'homme, la France co-présidente de la Conférence de paix de Paris, garant de la paix et de la démocratie. Cette France, avec son jeune et dynamique président, Monsieur Emmanuel Macron, nous l'interpellons, cette France, de bien vouloir œuvrer pour que la démocratie naissante revienne en bonne et due forme définitivement et durablement au pays khmer. Vive la démocratie au Cambodge! Vive la démocratie au Cambodge! Vive le Cambodge libre et indépendant! Vive le Cambodge libre et indépendant! ហើយនៅក្នុងលោកកម្មសម្រាប់ជាតំណាងដល់ធំមួយនៅក្នុងប្រទូលសូមបងប្អូនមើលច្បាស់មានតូចទេក៏ប៉ុន្តែពេញទៅដល់លក្ខិបជាតិតាមក្នុងខ្លួននិងពេញទៅដល់ស្រីស្នេហាជាតិនៅក្នុងខ្លួនយើងបន្តយើងបន្តកម្មវិធីតទៅទៀតទៅតាមសេចក្តីថ្លែងការណ៍របស់ប្រធានការយឡៃតំណតំណងរបគឺលោកថៃមករាសុំជិះបាទសូមអរគុណបងពឿងប៉ុន្តែឥឡូវនេះខ្ញុំមុននឹងធ្វើសូមទូសូមបដិជនអនុគ្រោះពីគ្រូលោកស្រីអនុប្រធានមូសុខួរនឹងឡើងកបាហោះក្នុងកន្លះម៉ោងទៀតអញ្ចឹងឥឡូវនេះសូមអញ្ជើញគាត់ឡើង Skype
ដើម្បីចូលរួមក្នុងអង្គសមាជិកសិនហើយបន្តមកបានខ្ញុំចូលរួមបានសូមបងសបាទចាត់ដាក់បាទជំរាបសួរអ្នកមីងសុខួរឥឡូវនេះអ្នកមីងកំពុងតែនៅមុខអេក្រង់នៃអង្គសមាជរបស់យើងបាទដូច្នេះសូមគោរពអ្នកមីងហើយសូមអ្នកមីងអញ្ជើញចូលរួមក្នុងអង្គសមាជបាទសូមគោរពអញ្ជើញបាទឃើញច្បាស់ឮច្បាស់បាទសំទុកប្រិយមិត្តដោយសារតែសំឡេងមិនអាចជះខ្លាំងចូលទៅក្នុងកាមេរ៉ាទូរស័ព្ទបានប្រិយមិត្តអាចមើលទិដ្ឋភាពប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាថ្ងៃនេះគឺជាសមាជគណៈបក្សសង្គ្រោះជាតិទ្វីបអឺរ៉ុបទាំងមូលមាន28ប្រទេសបាទអញ្ចឹងបន្តិចទៀតនេះខ្ញុំនឹងធ្វើការផ្សាយផ្ទាល់ខ្លឹមសារសន្ទរកថារបស់លោកសំរង្ស៊ីហើយនឹងមតិរបស់បងប្អូនយើងមួយចំនួនទៀតជាសុមេតាខន្តិភ័យទុកចំពោះការមិនមានសម្លេងមើលទឹកទឹកទៀតI'm sorry.
សូមអរគុណច្រើនដល់លោកស្រីអនុប្រធានមូសុភួរដែលបានចូលរួមនៅក្នុងអង្គសមាជរបស់យើងពេលនេះហើយជាលោកគ្រូបងប្អូនគ្នាអាចមានសំណួរភ្លាមភ្លាមទេក្នុង10នាទីទៀតគាត់នឹងឡើងយន្តផងបាទបាទមិនបាទគឺការចូលរួមរបស់លោកស្រីគឺមានការខ្វះខ្វាយល្អណាស់អញ្ចឹងពួកគាត់ថាមិនរំខានអ្នកមីងទៀតទេខ្ញុំពេញចិត្តថាអ្នកមីងជាងសូមអ្នកមីងធ្វើដំណើរឲ្យបានសុខសប្បាយបាទហើយសូមអរគុណច្រើនទីក្រុង Lille Hauts-de-France
សំទោសអញ្ញាសំទោសអញ្ញាបន្តមកទៀតទៀតចូលមកក្រៅបន្តិចបាទគឺចលនាយុវជនសង្គមជាតិប្រចាំប្រទេសបារាំងដែលមានទីស្នាក់ការនៅទីក្រុងប៉ារីសអញ្ចឹងណាកញ្ញាបន្តមកទៀតគឺមានសាខាទៅខាងគណៈបក្សសង្គមជាតិប្រចាំតំបន់ខុងដែលទីខុងមូលូសាសូមជើញបាទមានជួយជួយបន្តមកទៀតគឺសាខាគណៈបក្សសង្គមជាតិប្រចាំតំបន់អូវែងរុនអាលទីក្រុងលយុងលោកលីពឿងបាទបន្តមកទៀតគឺមានគណៈបក្សសង្គមជាតិប្រចាំតំបន់នូវែលអាគីតេណទីក្រុងបូដូបាទបន្តមកទៀតគឺសាខាគណៈបក្សសង្គមជាតិប្រចាំតំបន់ផូវ៉ង់សអាល់កូដាស៊ូទីក្រុងម៉ាក់សេយអេណាបាទបន្តមកទៀតគឺម្ចាស់ផ្ទះបាទប្រចាំតំបន់អុកស៊ីតានីទីក្រុងទូលូសបន្តមកទៀតខ្ញុំក៏សូមជួយណែនាំផងដែរគឺទូអ៊ុនសែនហៅហេងគាត់ជាសកម្មជននៅទីក្រុងសាជិតអញ្ញាតាមជើងទីក្រុងតាមបន្តមកទៀតគឺសូមអញ្ជើញបងដែលជាសកម្មជនមកពីទីក្រុងឈុំវេរីបងធ្វើសកលបាទចឹងអរគុណច្រើនដែលខ្ញុំបានជម្រាបជូនអំបញ្ញវិញហើយសូមអរគុណដល់លោកគ្រូបងទាំងអស់គ្នាដែលបានធ្វើការលះបង់ក្នុងការចូលរួមក្នុងអង្គសមាជនេះពីលះបង់ឆ្ងាយមែនទែនជីវពេលហើយដូចជាកបងខាងអ៊ីតាលីសិតតែសម្រាប់ផ្លូវមកយុគជើងមកដល់ទីក្រុងទូលូសនេះបានថ្ងៃនេះខ្ញុំសូមចូលរួមថាអង្គសមាជរបស់យើងនេះបានរៀបចំឡើងជាទៀងទាត់ដោយយើងរួមចំឡើងនៅក្លាំងផ្លង់ទៅតោះជិះសុទ្ធទេបាទសក្លាំងផ្លង់បាទបងអូខេបាទអរតាណាយូសិនទៅបងទៅតោះជិះសុទ្ធទេហ្នឹងបាទសុទ្ធតែណាទេតាមបានហៅបាទហើយខ្ញុំបាទជិះមកតិចទៀតទៅណាបងបងហើយទៅតោះឡើងមកលីសទេបាទបាទគឺថាការដែលយើងរួមរងគ្នាធ្វើសមាជនេះដោយសារជាទៀងទាត់យើងតែងតែធ្វើរយៈពេល2ឆ្នាំម្ដងគឺអ្វីក៏សមាជនេះយើងចង់បញ្ជាក់ពីការរៀបចំរចនាសម្ព័ន្ធរបស់យើងនៅក្នុងទ្វីបអឺរ៉ុបនេះតាំងពីគណៈបកសំរងស៊ីទំនាក់ទំនងអឺរ៉ុបបានកើតឡើងឆ្នាំ2010រហូតមកដល់ពេលនេះឬរចនាសម្ព័ន្ធរបស់យើងនៅតែរឹងមាំយើងនៅតែធ្វើការជាមួយគ្នាយ៉ាងសស័កសស្រាំបាទហើយជាលទ្ធផលកន្លងមកជាច្រើនដែលយើងអាចឃើញចាក់ស្ដែងបានគឺយើងបានចូលរួមប្រឡូកការបោះឆ្នោតឆ្នាំ2013ដោយមានបងប្អូនប្រគូសក្លាសកម្មភាពខ្លះសកម្មជនខ្លះបានអញ្ជើញចូលទៅក្នុងប្រទេសដើមតាន់តែម្ដងហើយក្រៅពីនោះសាខារបស់យើងទាំងអស់គ្នាបាននាំគ្នាប្រមូលធនធានបាទថវិកាផ្ទាល់ខ្លួន
ធ្វើបុណ្យធ្វើទានផ្សេងផ្សេងគឺដើម្បីយកទៅទំនុកបំរុងទៅដល់សកម្មជននិងសកម្មភាពរបស់យើងពេលឃោសនាបោះឆ្នោតហើយរហូតបានទទួលជោគជ័យយ៉ាងពិតប្រាកដក្នុងឆ្នាំ2013បាទបន្តមកទៀតនៅក្នុងឆ្នាំក្រោយបំផុតដែលធ្វើឲ្យជនផ្ដាច់ការកាន់តែមានការញញើតគឺកម្លាំងរឹងមាំរចនាសម្ព័ន្ធរបស់យើងនៅតែបន្តសកម្មភាពយ៉ាងរឹងមាំជាពិសេសគឺនៅពេលដែលបោះឆ្នោតឃុំសង្កាត់ថ្ងៃទី4មិថុនាឆ្នាំ2017កន្លងទៅនេះគឺសាខារបស់យើងនៅទូទាំងអឺរ៉ុបយើងបាននាំគ្នាប្រមូលថវិកាយ៉ាងច្រើនលោកសុនារិទ្ធនឹងបានឡើងថ្លែងអំពីរបាយការណ៍ហេតុការណ៍ធ្ងន់ជូនគឺយើងបានប្រមូលដើម្បីយកទៅនុបបំរុងហើយយើងបានរៀបចំវិធីសាស្ត្ររបស់យើងក្នុងការជួយទៅក្នុងប្រទេសដោយរៀបស្មារតីគ្នាដើម្បីឲ្យធ្វើការមានប្រសិទ្ធភាពទៀតផងទីបំផុតគឺយើងបានទទួលលទ្ធផលល្អមែនគឺនៅជុំវិញពិភពលោកខ្មែរទាំងអស់បានជួយទំនុកបំរុងរួមទាំងសកម្មភាពរបស់យើងដែលមានរចនាសម្ព័ន្ធមួយនៅទីបរមនេះគឺឃើញថាលទ្ធផលបោះឆ្នោតឃុំសង្កាត់ធ្វើឲ្យពួកជនផ្ដាច់ការភ័យញាត់ជើងមែនទែនរហូតទៅដល់មានការកំចាត់យើងចេញក្រៅខ្សែយើងទៀតផងរហូតដល់ពេលនេះបាទខ្ញុំចង់តែសូមចូលរួមប៉ុណ្ណឹងហើយខ្ញុំបន្តទៀតនឹងជូនទៅលោកពិធីករបងលីពឿនវិញហើយសូមជម្រាបផងដែរថានៅក្នុងកម្មវិធីសម័យរបស់យើងនេះគឺមានលោកស្រីលោហាគៀតដែលជាលេខាធិការនឹងរៀបចំកុំខំទួយបានជារបាយការណ៍នៅកិច្ចប្រជុំសម័យនេះដល់ពួកយើងផងដែរបាទគឺខ្ញុំលើកត្រង់ចំណុចនេះចង់ជម្រាបជូនថាអ្វីដែលរឿងមួយអ្វីដែលដឹកនាំដើម្បីឲ្យរីកចម្រើនតទៅបានទាល់តែរចនាសម្ព័ន្ធរបស់យើងនៅជុំគ្នានៅរឿងងងមានសាមគ្គីភាពមានការលះបង់បាទទាំងអស់គ្នាឲ្យសង្កត់សរសើរដល់លោកគ្រូបងទាំងអស់គ្នាបានលះបង់ពេលវេលាទាំងពេលវេលាទាំងធនធានតខ្លួនហើយធ្វើដំណើរឆ្ងាយលះបង់ប្រពន្ធកូនមកចូលរួមនៅអង្គសម័យនេះនឹងហើយដែលជាកម្លាំងដែលធ្វើឲ្យសង្គមជាតិដែលធ្វើឲ្យចលនាសង្គមជាតិអាចទទួលជោគជ័យក្នុងពេលឆាប់ៗខាងមុខនេះហើយនាំប្រទេសរបស់យើងដែលដឹកនាំដោយលោកប្រធានសមរង្ស៊ីនៅខាងក្រៅហើយនឹងសង្ឃឹមថាលោកកឹមសុខានឹងបានរួចចេញដើម្បីដឹកនាំសង្គមជាតិដើម្បីដណ្ដើមយកជោគជ័យនៅការបោះឆ្នោតពេលខាងមុខនេះបាទសូមអរគុណបាទអរគុណលោកត្រៃមករាដែលបានមានប្រកាសថារបស់យ៉ាងណាយហើយបាននិយាយអំពីការផ្លិតចេញពីមេត្តាគុណយើងវិញម្នាក់ម្នាក់តាមពីសក់ខ្មៅរហូតដល់ពេលនេះគឺសក់សរិទ្ធខ្លួនគាត់គិតថាខ្មៅលៀនទេបាទយើងបន្តកម្មវិធីតទៅទៀតទោះបីជាមានជាតិអាកាសក្តៅនៅខាងក្រៅយ៉ាងណាក៏ដោយក៏ប៉ុន្តែខាងក្រៅសម្រាប់យើងជាតែខាងក្នុងរបស់យើងក្តៅទៅហើយក្តៅនៅរបបមួយដែលតែតែគ្រប់បាប់ពីខ្លួនយើងអស់រយៈពេលជាច្រើនជួបរបស់ខ្លួនដូច្នេះយើងបន្តទៅដល់ទៅតទៅនេះគឺជាសកម្មជនដល់ខ្លាំងមួយទៀតដែលយើងបានជួយគាត់មកដែរគឺលោកមែនសុខាវិនលោកមែនសុខាវិនគឺជាតំណាងរាជខេត្តកំពង់ធំសូមលោកតាឡើងចាប់ដល Yeah.
ជាសង្ឃឹមថាគណៈបព្វជិតនឹងជួយទៅចំហើយពេលចាត់ថាសំខាន់ផុតយើងសំខាន់ផុតគឺលោកប្រធានគណៈបព្វជិតដែលយើងទាំងអស់គ្នាសង្ឃឹមដាច់ខាតលើលោកប្រធានសំណាក់ស៊ីជាយកគណៈបព្វជិតយើងតែមិនថាគណៈបព្វជិតកាលឡើងដោយពីពោគឺគណៈបព្វសំណាក់ស៊ីគណៈបព្វសិទ្ធនោះគឺអត់មានយើងបានចែកគ្នាហើយគឺថាមានតែពីរអ្នកនិយាយបើមានសំស៊ីអត់កឹមសខាបើមានកឹមសខាអត់សំស៊ីមិនហៅថាគណៈបកសុជាទេគឺគណៈបកសុគោះនៅណាផ្សេងទៀតដែរណាចឹងតើតែមានសំស៊ីនិងកឹមសខានិងប្រជារដ្ឋខ្មែរនឹងបានជោគជ័យនឹងគ្នាគឺជាមិនបាច់យេចានេះលោកទីវមួយសួរបើបានមានសាសមួយចំនួនហើយដែលចិនត្រៃគេបានជុំសំណាក់ទូការនឹងចាំស្អែកចាំយើងចែកគ្នាបានច្រើនពីទុកយុទ្ធសាស្ត្រនឹងដើម្បីចែកគ្នាជាមួយដាក់ក្នុងចុះហើយយុទ្ធថែមអក្សរក៏បានមានសាសមិនហើយថាក៏បានជួបរួមច្រើនណាខាងយើងនៅអឺរ៉ុបបានជួបរួមច្រើននៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីក៏បានជួបរួមច្រើនយើងបានជួបជែកឆ្នាំ2017នេះដោយសារយើងនៅមូលដ្ឋានខ្លាំងបំផុតនៅមូលដ្ឋានបោះឆ្នោតនៅក្នុងក្រមសាគុណសកម្មនឹងឯងបងប្អូននឹងស្រាយថាយើងជាសាអ្នកតាមមូលដ្ឋានដែលឃើញនៅមូលដ្ឋានខ្លាំងហើយបានគេមានបារម្ភពីបារម្ភយ៉ាងខ្លាំងជាងក៏ចូលរួមចំណែកតិចចុះដើម្បីឲ្យបងប្អូនយើងដឹងពីការចំណុចខ្លាំងថាការ2012គណៈបកប្រជាជនគាត់បានសំឡេង 61.82% មេឃុំចៅសង្កាត់គាត់បាន 1592 នាក់ក្រុមប្រឹក្សាឃុំសង្កាត់គាត់បាន 8292 នាក់គណៈបកសង្គមជាតិមានការឆ្នាំ2012គឺគណៈបកសង្គមស៊ីនិងគណៈបកសិទ្ធិមនុស្សយើងបានសំឡេង 30.73%មេឃុំចៅសង្កាត់យើង2ពួកគ្នាបាន40នាក់ក្រុមប្រឹក្សាឃុំសង្កាត់យើងបាន2955អាសនៈអញ្ចឹងដល់ពេលបោះឆ្នោត2017គឺថាផ្លាច់មែនទេអញ្ចឹងថាខាងគណៈកម្មការណាគីពេកខាងទេនោះថាឆ្នាំ2017គណៈកម្មការទទួលបានសម្លេង 50.71 ដល់2012ក៏បាន 61.82 ដល់ពេល2017ក៏បានត្រឹមតែ50.71%ហើយសម្លេងនៃទទួលបានគឺបាន3.5%សម្លេងហើយហើយមានគុំចៅសង្កាត់ក៏បាន1156នាក់ក្រុមប្រឹក្សាគុំសង្កាត់បាន6503នាក់មេអសនៈអញ្ចឹងខាងគណៈបកប្រជាជនហើយគណៈបកសុជាតិដែល2017នេះជាបានគណៈបកទីដែលចូលរួមគ្នាជាក្រុមមួយនេះជាបាន30.73% 2012ដល់ពេល2017យើងបាន 43.83% សម្ដែងមេឃុំចៅសង្កាត់យើងពី40អ្នកឡើងដល់489អ្នកហើយក្រុមប្រឹក្សាឃុំសង្កាត់យើងបាន5000អ្នកអញ្ចឹងយើងជីវរដ្ឋដែលបោះឲ្យយើងគឺ3លានតែគឺយើងខុសគ្នាដល់40000អញ្ចឹងគឺថាខាងគណៈបតិជនគាត់ភ័យខ្លាំងតែអញ្ចឹងយើងបានរៀបយុទ្ធសាស្ត្ររបស់ឆ្នាំ2018នេះយើងបានរៀបយុទ្ធសាស្ត្រអស់គឺគុំការយើងបានរៀបចំរចនាផលយើងអស់ដូចជាមួយរបស់ក៏បានចាំរចនាផលយើងមានសថាយើងមានយើងរៀបចំអស់ត្រៀមដាក់ចាំដាក់ជារបស់ណាប៉ុន្តែយើងរឿងអីយើងកុំផ្សេងនិយាយ
អញ្ចឹងនិយាយអញ្ចឹងយើងថាសិក្ខាមួយចំនួនយើងរៀបចំពីយើងមិនហើយតែនៅធៀបយើងសូមឲ្យយើងធៀបកុំឲ្យតបតអីអស់នៅធៀបទុកពីការខ្ញុំបានជួយពីការមួយខែជាងដែរពីថាយើងធ្វើការយ៉ាងណាឲ្យដល់ពេលឲ្យធៀបនោះវិញយើងបានតទៅអ្នកនោះមានពតអ្នកនោះពតតែឲ្យមកពីធ្វើបានពីយើងក្នុងប្រតែយើងមានចរណាមួយចំនួនទៀតគេធ្វើដែលមានលោកទៀតដល់ពីធ្វើចរណាជាងត្រៀមអាហារយើងជុំកាំងកោធៀបកាំងកោគេថាអ្នកនឹងមកកាំងកោនៅពេលនេះខាងនេះជឿថាចិត្ត2លាននេះមិនមែនមកលានជាតិចិត្ត2លាននេះគាត់នៅប្រទេសថៃជាងថាសូមឲ្យបងប្អូនពីអ្នកណានេះថាយើងគេមានទំនុកទុកចិត្តខ្លាំងលើលោកធៀបតាមទីពួកយើងនឹងស្ដាប់ថាលោកធៀបទាំង2ខាងទាំង2នេះប៉ុន្តែលោកធៀបគណៈបាសុធីគាត់នៅក្នុងពលវិជាលោកធៀបតាមទីដែលជាអតីតលោកធៀបគណៈបាគាត់ជាធៀបចរណានេះសង្ឃឹមប្រជាពលរដ្ឋអស់សង្ឃឹមនឹងគាត់ឥឡូវនេះសំណាក់ខាងបាត់លីបាត់អានអត់មានអញ្ចឹងយើងចង់ចង់តែតែមានអ្នកដែលធ្វើការចិត្តជំជឿជាក់នៅតាមមូលដ្ឋានអស់ជីវិតអស់សង្ឃឹមលើចរណាសង្គមជាតិនិងសង្ឃឹមលើគណៈបាសុជាតិសំខាន់បំផុតគឺគណៈបាសុជាតិយើងជឿជាក់ថាលោកជាសំស៊ីគាត់មានយុទ្ធសាស្ត្រចរណាសង្គមជាតិមានយុទ្ធសាស្ត្រមួយដើម្បីជួយគណៈបាសុជាតិហើយក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំគណៈបាសុជាតិអ្នកណាបកើចរណា420ចរណាដើម្បីជួយគណៈបាសុជាតិខ្ញុំគាំទ្រទាំងអស់យើងសូមអរគុណអត់មានអីច្រើនរៀបការជំរាបបងប្អូនទេដោយសារថា
អូនមួយសុខួរក៏បាននិយាយបែបហ្នឹងហើយហើយនឹងលោកសកម្មរិទ្ធក៏បានលើកបែបហ្នឹងខ្ញុំច្បាស់ជានឹងទុកពេលវេលាជូនលោកវិទ្យាសំរាក់ស៊ីបងប្អូនទាំងអស់ចង់លើកសម្ដែងគាត់ច្បាស់ជាគាត់នឹងមានគំនិតថ្មីជំរាបជូនបងប្អូនខ្ញុំក៏ចង់ដឹងឮដែរជុំដល់នៅចិត្តគាត់ពេកទៅអត់សូវដឹងឮទេអាចតែធ្វើការរត់នេះឆ្លើយទូរស័ព្ទនោះលេខអីកើតអត់ដឹងតំណែងពិតប្រាកដហើយតំណែងដែលសំខាន់អញ្ចឹងយើងស្ដាប់បងប្អូនបងប្អូនសូមអរគុណអំពីបងប្អូនទាំងអស់ដែលបានរៀបចំឲ្យពួកខ្ញុំបានទទួលបានទទួលទានបានរៀបចំដាហើមកចូលរួមជាមួយបងប្អូននេះខ្ញុំជឿថាដំណាំគណៈបកសង្គមជាតិគឺនៅទីនេះនៅជុំគ្នានេះដែលសហការជាមួយគ្នាហើយដែលជួយកម្លាំងយើងនៅឯមូលដ្ឋាននៅឯក្នុងប្រទេសម្ដងទៀតសូមអរគុណបងប្អូនទាំងអស់គ្នាជាយោគណៈបកសង្គមជាតិខុសផ្លៃពីមុនឆ្ងាយបើ
ខុសផ្នែកពីមុនឆ្ងាយមានន័យថាលទ្ធផលលទ្ធផលចំណុចទៅសាសតែយុទ្ធសាសតែយុទ្ធវិធីកំពុងតែប្រែប្រួលខុសពីមុនលទ្ធផលក៏មិនខុសពីមុនដែរយើងតែតែនិយាយថាមានការបោះឆ្នោតយើងធ្លាប់តែចូលរួមក្នុងការបោះឆ្នោត25ឆ្នាំមកតាមការបោះឆ្នោតលើកទី1ឆ្នាំ1993ទីចាប់ផ្ដើមអង្គការសន្តិជាតិចំពោះគណៈបកសន្តិសីបានចូលរួមលើកទី1កាលឆ្នាំ1993អញ្ចឹងយើងបោះឆ្នោតយ៉ាង6ដងហើយហើយយើងគិតបោះឆ្នោតគុំផោរឬទៅចៅប្រហែលជា10ដងតែឥឡូវនេះស្ថានភាពកំពុងតែប្រែប្រួលគឺពីការបោះឆ្នោតយើងឈានទៅការធ្វើប្រជាមតិពាក្យបារាំងបោះឆ្នោតហៅថា election ប្រជាមតិហៅថា referendum ហើយមានប្រជាមតិ referendum មួយឧយ៉ាងដែលហៅថា plebiscite យើងការបោះឆ្នោត2018នេះមិនមែនជា election គឺជា plebiscite តាមកូនយ៉ាងណា election គឺយើងជ្រើសរើសប្រជារាស្ត្រអ្នកបោះឆ្នោតជ្រើសរើសបេក្ខជនបេក្ខជនជាតំណាងរាស្ត្របេក្ខជនជាប្រជាឃុំបេក្ខជនជាប្រជារាស្ត្រទាំងឡាយគឺយើងមានបេក្ខជនមួយចំនួនដែលគេប្រគល់បច្ចេកអញ្ចឹងបច្ចេកជ្រើសរើសតើបេក្ខជនណាដែលត្រូវមកកាន់តំណែងក្នុងចំណោមបេក្ខជនដ៏ច្រើនជាងចំនួនតំណែងដែលត្រូវត្រូវប្រគល់នោះគឺច្រើនជាងអញ្ចឹងយើងចម្រាញ់យើងត្រូវយកប្របេក្ខជនដែលហៅថាការបោះឆ្នោត election បើបញ្ជាបតិវិញរាជរដ្ឋវិញគឺឆ្លើយទៅនឹងសំណួរអត់មានជ្រើសរើសបេក្ខជនទេឆ្លើយថាព្រមឬមិនព្រមគឺនៅបារាំងថា yes or we or no ដូចជាដល់2005មានរាជរដ្ឋមួយបញ្ជាបតិមួយស្ដីពីអឺរ៉ុបការរៀបចំសហភាពអឺរ៉ុបមានរដ្ឋធម្មនុញ្ញរបបគុំស្ទីតិសូនដរបគុំស្ទីតិសូនអេពីបាត់ប្រាំពេលនោះជាទីប្រទេសបារាំងជាទីបារាំងអត់ប្រមតាមនោះតាមនោះនឹងគឺវាច្រើនជាងច្រើនជាងអានេះវីតែគេបាត់ចោលណារេហ្វអនដឹមតែរេហ្វអនដឹមបញ្ហាទៀតគឺដូចវិជាបតិអញ្ចឹងដូចនឹងដូចជាមតិហ្នឹងប៉ុន្តែវាតកតងឬបុគ្គលគឺមានបុគ្គលជាពិសេសបុគ្គលដែលមានអំណាចខ្លាំងហើយចង់ឲ្យគេទទួលស្គាល់អំណាចរបស់គាត់ចង់បង្ហាញពលរដ្ឋអំណាចរបស់គាត់នឹងគាត់រៀបចំជាលេខវិសិទ្ធលេខវិសិទ្ធក្នុងប្រវត្តិសាស្ត្របារាំងយើងលើចាប់ផ្ដើមពីណាប៉ូលេអូផងយេក៏គាត់ធ្វើជាពេញស៊ីដល់ឡើងជារីអំពើអត់គឺកូនស៊ីគាត់ចង់ឲ្យជាជាតិថាអំណាចគាត់ហ
ើយបារាំងទទួលស្គាល់ដឹងគុណគាត់ពីគាត់ទៅច្បាប់នៅអ៊ីតាលីឈ្នះអីច្រើនចឹងគាត់ចាប់ធ្វើកុងស៊ីដាវីគឺមួយជាមួយជាទឹកបើកាត់តម្លៃហ្នឹងបានរៀបចំលេខវិសិទ្ធតែមានន័យថាលក្ខណៈបុគ្គលណាចង់ពុទ្ធឬអំណាចចង់អីហ្នឹងគឺពីគុណលេខវិសិទ្ធដល់ណាប៉ូលីអូនស្វាប៉ូលីអូនទី3ក៏គាត់បានរៀបចំធ្វើលេខវិសិទ្ធដែរតែប៉ូលីអូនប្រកបយ៉ាងនេះគឺចាក់ទុកថាពីជាអ្នកមានអំណាចហើយជារៀបត្រូវតែទទួលស្គាល់ចាក់ណាប៉ូលីអូនស្វាគាត់បានរៀបចំលេខវិសិទ្ធតាមតោះលេខវិសិទ្ធពីដើមយើងបាច់និយាយតែលេខវិសិទ្ធចំពោះនេះរបស់ពុទ្ធទេនេះហើយពុទ្ធលេខវិសិទ្ធមួយទៀតសាវ៉ាដែលចង់ភ្ជាប់មកជាមួយប្រទេសបារាំងពិសួរជាបរតថាចង់នៅខាងអ៊ីតាលីឬមួយចង់ភ្ជាប់មកជាមួយបារាំងតែអ៊ីតាលីទៅឈៀបងសាដេញហ្នឹងមិនទាន់ធ្វើជាអ៊ីតាលីទៅឡើយតែប្រទេសបារាំងនៅខេត្តសាវ៉ាហើយនឹងទីក្រុងនេះគឺបានឆ្លើយវិញវាអាហ្វង់សតែមកជាប់នៅសំរាំងក្នុងឆ្នាំ1960តែ3ដងឆ្នាំ1980 3ដងទៀតលើកទី3ដងទៀតគឺតាក់ទងទៅនឹងអំណាចដល់ពលរដ្ឋខ្វាគឺ1856 1852 1870គឺដល់ពលរដ្ឋគាត់ដូចមានគាត់ណាប់ពលរដ្ឋកូនយីនឹងគាត់ចង់សួរជាបរិបទគាត់មានចាំប្រទេសបែបហ្នឹងគាត់ហេតុតមាន12គាត់យើងគាត់អ្វីធម្មតារបស់គាត់ហ្នឹងសួរថាពជានេះប្រាំងផងឬមួយមិនផងហ្នឹងថាពលវិសិទ្ធគាត់ចុងក្រោយមានទៀតពលវិសិទ្ធមានចាំនៅប្រទេសបារាំងមិនមែនពលវិសិទ្ធទេប៉ុន្តែជាតែចាំអង្គដើម្បីលក្ខណៈជាពលវិសិទ្ធគឺដូចគោលគោលជាដល់គោលតាម1969គាត់រៀបចំស្ថាប័នកំពូលនៅប្រទេសបារាំងជាពិសេសប្រតិភិសេណាគាត់ចាប់ធ្វើហើយសងគាត់ចាប់កែអីប៉ុន្តែគាត់ធ្វើនោះដើម្បីបញ្ជាក់ពីបុរិទ្ធអំណាចរបស់គាត់ហើយគាត់គាត់ទៅសួរថាទេចង់ដល់មិនសួរថាពេញចិត្តគាត់មិនពេញចិត្តគាត់មិនសួរផ្ទាល់ទេសួរឲ្យប្រយោលគាត់ថាឥឡូវនេះគាត់ចាប់រៀបចំប្រទេសបារាំងបែបនេះអពរមួយមិនមិនបើបាត់បញ្ជាក់ថាលើមិនបើបាត់លៀនឯងបាត់លៀនឯងនេះមានន័យថាអារិសិររំរំនោះគឺជាក់ទៅអំណាចរបស់គាត់ព្រោះសម្ងួរបើអត់បើបាត់លៀនឯងហើយបានហៅថាជាអារិសិររំរំប៉ុន្តែដោយសារគាត់ដាក់ខ្លួនគាត់នឹងលៀនឯងមួយចង់ឲ្យបាត់កម្មអំណាចទៀតមួយចង់ឲ្យគាត់លៀនឯងអានឹងឆ្លើយលុយឧណុងនោះអានឹងជាតែជាអំដងសួរពីរឿងសេណាយទេបើថាបើគាត់ថាអាស្រ័យលើចម្លើយវិញឧណុងគាត់នឹងកាត់អំណាចនឹងគាត់នឹងជាដែរឥឡូវសុខខ្មែរយើងមើលមកក្រេតបោះឆ្នោត2018នេះដូចបោះឆ្នោតមុនមុនអញ្ចឹងគឺរឿងប្រជាជនតំណាងរាស្ត្របានតំណាងរាស្ត្រ125នាក់គណៈបកណាដែលមានតំណាងរាស្ត្រច្រើនជាងគេចាប់ពី63នាក់ទៅគណៈបកនោះនៅជ្រើសរើសនាយករដ្ឋមន្ត្រីរបស់ខ្លួនអានឹងដូចអេលិកសូមុនមុនអញ្ចឹងប៉ិនម្ដងនេះណាអេលិកសូតកបោះឆ្នោត2018នេះមានលក្ខណៈជាដែលជាម្ដងជាចំទៅនឹងទៀតមានលក្ខណៈជាលេខពិសេសពីពួកហ៊ុនសែន
គឺគាត់ប្រើការបោះឆ្នោត2018នេះហើយយើងទៅត្រូវប្រើការបោះឆ្នោត2018នឹងជាភ្លេវិសិទ្ធហើយទៅសាយពីព្រោះមិនមែនបោះឆ្នោតធម្មតាទេគាត់រំលាយគណៈបក្សសង្គ្រោះជាតិមានគណៈបក្សតែ2តែកណ្ដាលនគរម្នាក់តែគឺជាទី1រំលាយជាទី1ទៀតថាការបោះឆ្នោតមិនមែនហើយជាការបោះឆ្នោតថាការបោះឆ្នោតតើតែយើងរងចាំរងចាំតាមតាមលទ្ធផលវាបើពេលវាប្រពួតប្រជែងគ្នាមែនតើវាប្រកៀកគ្នាយ៉ាងម៉េចពុតលមើលនឹងបុកពោះភ័យអីហ្នឹងហើយថាជាការបោះឆ្នោតប៉ុន្តែអាបោះឆ្នោត2018នេះនឹងលទ្ធផលមុនទៅហើយបើគេរំលាយគណៈបក្សសង្គ្រោះជាតិមានន័យថាគេឈ្នះ 100% អញ្ចឹងមិនមែនបោះឆ្នោតតែឈ្នះ100% ឬមួយបោះស្រ័យ 100% មានតែយ៉ាងម៉េចអាលទ្ធផលវាប៉ះហ៊ុនសែនពីហ៊ុនសែនគាត់រំលាយគណៈបក្សសង្គ្រោះជាតិនិយាយឲ្យចំគាត់សម្លាប់ប្រជាជាតិទៅបាត់គាត់ក្រុមលោកពីក្រុមពីក្រុងប៉ារីសដែលតម្រូវថាឲ្យមានការបោះឆ្នោតមែនទែនបរិង្ខាelection authentique ហើយអង្គការសហជីវិតទើបតែនិយាយរ៉ូណាស្មីសគាត់ថាការបោះឆ្នោតដែលមិនមានគូប្រកួតពិតប្រាកដហើយនៅសុខស្មានគូប្រកួតពិតប្រាកដចំពោះគណៈបក្សហ៊ុនសែនគឺគណៈបក្សសង្គ្រោះជាតិហើយបើអត់មានវត្តមានគណៈបក្សសង្គ្រោះជាតិចូលរួមទេនឹងមិនមែនហើយថាការបោះឆ្នោតពិតប្រាកដការបោះឆ្នោតខ្លាំងខ្លាំងចឹងមិនមែនជាការបោះឆ្នោតពិតប្រាកដជាការបោះឆ្នោតខ្លាំងខ្លាំងគឺលក្ខណៈជាទេវិសិទ្ធពីពហុជនគាត់ចង់ស្ទៀតស្ទងប្រជារាស្ត្រហើយគាត់ចង់លេងល្បែងមួយឲ្យប្រជារាស្ត្រតាមរយៈការបោះឆ្នោតខ្លាំងខ្លាំងណាដឹងថាគាត់ឈ្នះ 100% ឲ្យប្រជារាស្ត្របង្ហាញថាប្រជារាស្ត្រគ្រប់គ្រងសេចក្តីសម្រេចរបស់គាត់ទៅលេងគណៈបក្សសង្គ្រោះជាតិនិយាយឲ្យចំសេចក្តីសម្រេចរបស់គាត់សម្រាប់ប្រជាជាតិបាយចរោអំណាចប្រព័ន្ធបកតែមួយកើតជារាជខ្មែរប្រមឬមិនប្រមគឺប្រជារាជខ្មែរក៏ប្រមាណថាបើមានគណៈបកសង្គ្រោះជាតិអានោះគឺប្រជារាជខ្មែរមិនប្រមមិនប្រមយុតាមហ៊ុនសែនអានោះប្រជារាជខ្មែរបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិទៅបានគណៈបកសង្គ្រោះជាតិមកឈ្នះឆាចៅតែយើងហ៊ុនសែនធ្វើតែយើងមិនពេញចិត្តយើងឆាចៅប៉ុន្តែឥឡូវវាមានចាំវារំលាយគណៈបក្សសង្គ្រោះជាតិហើយឥឡូវឲ្យវិជាពរដ្ឋសម្ដែងបទយ៉ាងម៉េចទៅបោះឆ្នោតគណៈបក្សឲ្យគណៈបក្សប្រជាជននិងបក្សឲ្យហ៊ុនសែនណាគាត់ត្រួតហ៊ុនសែនទទួលស្គាល់ថាហ៊ុនសែនធ្វើឲ្យត្រូវទាំងអស់អញ្ចឹងបដោយឲ្យហ៊ុនសែនធ្វើជាហើយហ៊ុនសែនគាត់ដឹងថាលោករំលាយគណៈបក្សសង្គ្រោះជាតិហើយហើយគាត់នៅម្នាក់ឯងវាអាប់គាត់មើលតែអញ្ចឹងជាឆាក់រខោនគាត់ជំរុញឲ្យបង្កើតគណៈបក្សតូចអញ្ចឹងការបោះឆ្នោតវានៅតែការបោះឆ្នោតខ្លាំងខ្លាំងអញ្ចឹងព្រោះគណៈបក្សតូចនោះមិនអាចមកឈ្នះគណៈបក្សប្រជាជនបានទេមានគណៈបក្សសង្គ្រោះជាតិមួយគត់ដែលអាចឈ្នះគណៈបក្សប្រជាជនអញ្ចឹងគណៈបក្សតូចនោះមិនយកជាការបោះមិនមែនជាគូប្រកួតអញ្ចឹងអ្នកណាបោះឆ្នោតឲ្យគណៈបក្សតូចដោយបោះឆ្នោតឲ្យហ៊ុនសែនកាត់អំណាចពង្រឹងអំណាចរបស់គាត់សម្រាប់រាជវិជាតបតៃអញ្ចឹងគាត់ជាឆាក់អខោនតែគេនេះតែចំពោះពជារៀប
ខ្មែរដែលមិនចង់ឲ្យសង្គមខ្មែរខ្លាចជារបបប្រជាការមិនទទួលស្គាល់ទៅគ្រប់ត្រួតពិនិត្យពុនសានគឺសម្រាប់ប្រជាជាតិជាតិបតៃយើងអត់មានជម្រើសពីព្រោះបើយើងទៅបោះឆ្នោតគេអត់ឲ្យយើងបោះឆ្នោតបើទៅបោះឆ្នោតនៅគណៈបកតូចតូចហើយនឹងចែកបោកពុនសានតែអត់ចាំជម្រើសមានតែអត់ទៅបោះឆ្នោតហើយអត់ទៅបោះឆ្នោតទៅមានន័យថានោះពីពុនសានគាត់ដឹងថាព្រោះគាត់ឲ្យយើងទៅបោះឆ្នោតមានគណៈបកតូចតូចទៅបោះឆ្នោតទៅគាត់ឈ្នះច្បាស់ពីឆ្នាំ 100% អាវីអ្វីដែលយល់ព្រមនឹងគឺស្ទើរតែ 100% អញ្ចឹងសម្រាប់ប្រជាបរតខ្មែរដែលមិនពេញចិត្តនឹងរបបហ៊ុនសែនតែចាំថាទេអត់ព្រមទេនោះអានឹងអានោះនឹងគឺមិនទៅបោះឆ្នោតអញ្ចឹងលក្ខណៈនៃការបោះឆ្នោតឬតំណាងនេះមិនមែនគឺតំណាងគឺយើងគ្រប់គ្រងឬមិនគ្រប់គ្រងហ៊ុនសែនបើយើងគ្រប់គ្រងទៅបោះឆ្នោតទៅបោះឆ្នោតអ្វីក៏ហ៊ុនសែនឈ្នះដែរអានឹងគ្រប់គ្រងមែនតែបើយើងមិនទៅគ្រប់គ្រងអានឹងជម្រើសអាចំណាយនោះតែអត់ពេញចិត្តទេយើងគុំទៅបោះឆ្នោតបើជាមតិដូចទៅវាមានវិវាមាននោះប៉ុន្តែនេះយើងគេអត់ឲ្យយើងចូលរួមយើងមិនដឹងថានោះយ៉ាងម៉េចបើយើងទៅច្បាស់ជាវិតាមគេជាមួយគេអញ្ចឹងដើម្បីបញ្ជាក់ថានោះយើងអត់ប្រើយើងគុំទៅបោះឆ្នោតហើយយើងកុំទៅបោះឆ្នោតព្រោះតែខ្លាចឥឡូវអីអានេះវាចូលក្នុងអាប្រេមីស៊ីត we know ហ៊ុនសែន we ហ៊ុនសែនកាន់អំណាចទៀតនំហ៊ុនសែនជាពីអំណាចការបោះឆ្នោតនេះប៉ុន្តែដោយសារថាគេមិនឲ្យយើងមិនមានឈ្មោះគណៈបក្សសង្គ្រោះជាតិអ្នកណាទៅបោះចូលរួមក្រៅបោះឆ្នោតបោះឆ្នោតឲ្យហ៊ុនសែនគឺបោះឆ្នោតដែលគណៈបក្សទៅទៅលទ្ធផលគឺហ៊ុនសែនឈ្នះដណ្ដើមអានឹងវិញតែបើយើងអត់ទៅបោះឆ្នោតអានឹងមានន័យថាយើងអត់ពេញចិត្តអានឹងបោះឆ្នោតនោះហើយបើអ្នកមិនទៅបោះឆ្នោតនោះច្រើនជាងអ្នកទៅបោះឆ្នោតវិញអានឹងគេមើលមកជាតែ deserver អានោះសិន deserver នេះគឺថាខ្ចោលទៅបើអត់ទៅបោះឆ្នោតច្រើនអ្នកទៅអស់បាត់អត់ទៅបោះឆ្នោតច្រើនជាងអ្នកទៅបោះឆ្នោតមានន័យថាអ្នកប្រឆាំងហ៊ុនសែនច្រើនជាងអំណងពីច្រើនជាងអាវីអានឹងហ៊ុនសែនជាអញ្ចឹងបានចលនាគណៈបក្សសង្គ្រោះជាតិគណៈបក្សចលនាសង្គ្រោះជាតិចង់ធ្វើជាប្រធានយកច្បាស់ទៅយើងអត់ត្រូវចាំយើងត្រូវប្រកាសថាយើងអត់ចូលរួមបោះឆ្នោតដើម្បីសម្ដែងការមិនពេញចិត្តមិនមែនពលីកតាយមិនរីរបស់ទេអាមិនទៅបោះឆ្នោតនោះណាអាប់ស្តង់ស៊ីអូមិនចូលរួមនោះគឺជាចាយវិការនយោបាយមួយយ៉ាងសកម្មដោយចិត្តនោះតែថាកុំទៅបោះឆ្នោតអានឹងយើងខ្ជិលយើងមិនបំពេញកាតព្វកិច្ចយើងជាប្រជាពលរដ្ឋល្អត្រូវតែទៅបោះឆ្នោតត្រកិសាច្រើនភាគច្រើនវាអញ្ចឹងមែនបន្តរតិសានេះអាមិនទៅបោះឆ្នោតនេះមានន័យជ្រៅណាស់អាមិនទៅពីព្រោះមិនទៅដល់ទឹកមិនទៅដល់ពិចារណាបានឆ្លងឆ្លងយល់ថាត្រូវធ្វើមិនគុំទៅអានោះជាកាយវិការដល់ចេតនាកាយវិការយ៉ាងសកម្ម
ទោះជាយើងហៅថាសកម្មហ្នឹងប៉ុន្តែសកម្មក្នុងចិត្តប៉ុន្តែកាយវិការមែនទេរាងកាយហ្នឹងអត់ធ្វើអីទេនៅតែផ្ទះទៅបារាំងហៅថា resistance passive ហើយ resistance ហ្នឹងជាការតស៊ូប្រឆាំងប៉ុន្តែ passive គឺអត់ធ្វើអីទេ passive នៅនៅស្ងៀមអានឹងជាការតស៊ូតស៊ូបន្តិចតាមបែបវត្តប្រជាធិបតេយ្យអហិង្សាយើងយកគំរូតាំងពីប្រទេសឥណ្ឌាមហាត្មាហ្គាន់ឌីអរឿង resistance passive ការតស៊ូដោយអសកម្មdésobéissance civile ការមិនសហការ désobéissance គឺមិនធ្វើតាមប្រកចង់ឲ្យយើងធ្វើអីតម្រូវឲ្យយើងធ្វើអីយើងអត់ធ្វើ désobéissance ហើយ désobéissance នោះគឺជាចេតនាមកយើងធ្វើអានឹងដើម្បីប្រឆាំងប៉ុន្តែប្រឆាំងដោយសន្តិវិធីដោយអហិង្សាមិនមែនធ្វើបដិវត្តអីបាត់ពីហូលឈាមនេះមានប្រសិទ្ធភាពdésobéissance civile ហើយនឹង résistance passive នឹងវងឌីទៅគេធ្វើអញ្ចឹងគាត់លោកធ្វើអញ្ចឹងនឹងដើមបានឯករាជ្យឲ្យប្រទេសឥណ្ឌាដោយសន្តិវិធីគេប្រុសគេទទួលស្គាល់ជាថ្លៃថ្នូរត្រឹមត្រូវមានប្រសិទ្ធភាពហើយជាពិសេសអហិង្សាហើយបានជោគជ័យនៅសម្បត្តិឡាទៅប្រទេសអាហ្វ្រិកខាងត្បូងដើម្បីប្រឆាំងផ្នែកផ្ដាច់ការផងឬអើពុទ្ធសាសធ្វើបាបពុទ្ធជនជាតិស្បែកខ្មៅនៅជនជាតិភាគច្រើននៅប្រទេសអាហ្វ្រិកមកគាត់តស៊ូបែបហ្នឹងជោគជ័យអបតេតរបបប្រកាន់ពុទ្ធសាសបែងចែកពុទ្ធសាសហ្នឹងត្រូវបរាជ័យដោយតទីចាប់ម៉ាក់តាលូជាគីងនៅសហរដ្ឋអាមេរិកការវាពួកសិទ្ធស្បែកខ្មៅក៏មានការបែងចែកប្រកាន់ពុទ្ធសាសឬអើអីពួកស្បែកខ្មៅអត់មានសិទ្ធអីទៅអស់ពួកស្បែកសមានសិទ្ធក្រុមសពជីកជាន់លើនេះពួកស្បែកខ្មៅអ្នកខ្លះពួកស្បែកខ្មៅថាព្រោះឲ្យយើងរៀបចំកម្លាំងធ្វើបាតកម្មវាយសម្លាប់សងសឹកអីធ្វើបាបអសម្ដងវិញអានេះអត់មានសិទ្ធគៀបប្រពោឈាមហើយវាមិនដឹងទៅដល់ណាតាមដល់មកតាមវិជ្ជាគីមបាទតារិសិសសប៉ាស៊ីឌីសូឌីសស៊ីវិលមិនសហការមិនអីហ្នឹងជាមួយរដ្ឋអំណាចតស៊ូដោយអហិង្សាអសកម្មជោគជ័យចាំបានយើងមកដល់ស្រុកខ្មែរនេះស្ថានភាពស្រុកយើងនេះយើងត្រូវដើរតាមទឹកហ្នឹងគេហ៊ុនសែនខកធ្ងន់ហ៊ុនសែនដូរលបែងគាត់លេងលបែងជាមួយយើងតែខ្ញុំបានចូលរួម25ឆ្នាំលបែងនេះទៅតាមរបស់សែនចប់គាត់ទាល់បាត់គាត់ទៀងបន្ថយទាន់គណៈបកប្រឆាំងនៅខ្សោយមិនទាន់ឡើងដល់កម្រិតសង្គ្រោះជាតិ2013ហ្នឹងយើងប្រមាណរៀបចាប់ដើមយើងម្នាក់យកទៅរដ្ឋសភាគេដេញទៅរដ្ឋសភាទៀតពីម្នាក់ធ្លាក់មកដល់សូន្យវិញចុះទៅកសាងកម្លាំងថ្មីទៀតពីម្នាក់ឡើង5អ្នកក្នុងសភាអាស៊ីណាពី5អ្នកឡើងដល់15ឡើង24ឡើង26ថែមគណៈបកសិទ្ធិមនុស្ស3ទៀតឡើង29ដល់យើងចូលគ្នា2013 55លោកពុកទៅលួចស្រាប់ចាប់ហើយតែយើងលឹកទៀតជាគណៈបកវិជនបានដល់ឡើងមកគៀកហ៊ុនសែនគណៈបកហ៊ុនសែនមែនទេហ៊ុនសែនជោគជ័យតែលេងចាញ់
ពីមុន25ឆ្នាំមុន20ឆ្នាំមុនបាត់ទៀតទេឥឡូវបាត់ជប់ទេបាត់សម្រាប់អាជីវកម្មទាំងដែរបាត់រំលាយគណៈបក្សសង្គមជាតិបាត់យកតំណែងយើងទៅអស់តំណែងទៅជានេះបោះឆ្នោតឲ្យបាត់មិនឲ្យយើងធ្វើនយោបាយទៀតដកសិទ្ធិយើងទៅអស់អានោះគឺបាត់សម្រាប់អាជីវកម្មទាំងដែរតែគាត់ដូរគាត់ដូរគាត់ដូររបាយខ្ញុំថាអានោះជាកំហុសយុទ្ធសាស្ត្រឥឡូវដល់កំហុសយុទ្ធវិធីអាខុសគ្នាអាយុទ្ធសាស្ត្រគឺលើធំសម្រាប់ធំធំប៉ុន្តែអារៀបចំកម្លាំងតតាំងគ្នាជាក់ស្ដែងពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំទៅតែយុទ្ធវិធីហើយលើយុទ្ធវិធីក៏ដូរយុទ្ធសាស្ត្រក៏ដូរយុទ្ធវិធីក៏ដូរសម្រាប់យើងខុសគ្នាឆ្ងាយអាយុទ្ធសាស្ត្រយើងពីមុនយើងត្រូវតែកែមនុស្សទៅបោះឆ្នោតមិនលេងលបាយជាតិតបតៃដែលហ៊ុនសែនប្រមលេងដែរឥឡូវហ៊ុនសែនឈប់លេងលបាយជាតិតបតៃយើងលេងលបាយជាតិតបតៃរបស់ស្ដាប់ដូចមុនមិនចាំគេអត់ទៅយើងចូលរួមបោះបោះស្ដាប់ហើយមួយយុទ្ធវិធីខុសគ្នាទៀតពីមុនយើងត្រូវកែមនុស្សទៅធ្វើបាតកម្មត្រូវចេញទុកទៅសកម្មហើយហ៊ុនសែនតាមវាយតាមវាយតាមបាញ់តាមសម្លាប់និងយើងសកម្មតែឥឡូវយើងដោយុទ្ធសាស្ត្រទៅសារលើយើងទៅនៅផ្ទះកុំទៅបោះឆ្នោតទៅបោះឆ្នោតបោះឆ្នោតឲ្យអ្នកណាក៏ដោយបោះឆ្នោតមិនខាត់បោះឆ្នោតឲ្យគណៈបព្វជិជនបោះឆ្នោតឲ្យគណៈបព្វតូចតូចថាទៅពុះសអពុះទៅពីទៅផ្ទះឲ្យសិលឹកឆ្នោតនោះមកខាត់ឲ្យតែទៅចុះឈ្មោះកន្លែងបោះឆ្នោតថាខ្លួនទៅបោះឆ្នោតអានោះបោះឆ្នោតឲ្យគុណសាសគុណសាសថាយកឲ្យប្រជារាជមកទៅគិតទៅគ្រីបោះឆ្នោតហើយបោកទៅអង្គការបាក់តូចតូចវានៅតែតូចគ្មានលើកលួចទេខាងសំខាន់អង្គការបាក់ពេញពេញនៅសល់តែអង្គការបាក់ហ៊ុនសែនតារាហ៊ុនសែននៅទៅជាឈ្នះជានិច្ចអញ្ចឹងបើយើងទៅចូលរួមក្នុងការបោះឆ្នោតគឺយើងចាញ់បើយើងសកម្មយើងនាំគ្នាទៅបោះឆ្នោតទៅការិយាល័យបោះឆ្នោតបោះឆ្នោតឲ្យណាក៏ដោយឲ្យតែយើងទៅដល់ការិយាល័យបោះឆ្នោតទៅចុះឈ្មោះតែលើខ្ញុំមកបោះឆ្នោតហើយយើងចាញ់ប៉ុន្តែលើគឺវិធីថ្មីតម្រូវឲ្យយើងនៅផ្ទះតែដូចជាមិនស្រួលអាបបាក់កែងមនុស្សរាប់លានអ្នកធ្វើបាតកម្មតាមផ្លូវបៃតប់អីទីបៃយើងនៅរត់ភ្លុកទឹកភ្លុកដីគេចាប់បបាក់ប្រភេទយ៉ាងហ្នឹងពិបាកវិញពិបាកយើងតែយើងមានធ្វើកម្លាំងយើងខ្លាំង3លានអ្នកយើងឲ្យងើបតែឥឡូវនេះយើងសុំ3លានអ្នកយ៉ាងតិចទៅថា3លានអ្នកហ្នឹងជាស្នូលទេមែនតើច្រើនជាងហ្នឹងយើងសុំ3លានអ្នកឲ្យនៅផ្ទះអញនៅចាំនៅស្ងៀមតែមួយថ្ងៃទៀតពិបាកឲ្យជុំក្រងមួយថ្ងៃមួយថ្ងៃនេះកុំចាញ់ទៅណាតែមិនខ្លាចខាងហ្នឹងជួបណាថ្ងៃហ្នឹងរវល់ណាថ្ងៃហ្នឹងម៉ែឪនៅណាទៅប្រពន្ធទៅលេងបងប្អូនអីទៅណាចិត្តថាហ្នឹងមានន័យថាខ្លាចនឹងទីមើលរៀបដៃយកអាមិញលោកលីពឿនថាមានរៀបសក់ចាំអាចារ្យយកសក់ហ្នឹងយើងទៅលក់រៀបដៃរៀបដៃខ្មៅហ្នឹងបើមានគុំឈួតតែមានតែបោះយើងមានល្បិចច្រើនណាប៉ុន្តែដេកផ្ទះទៅស្រួលជាងទៅធ្វើបាតកម្មកັບប្រមូលធ្វើបាតកម្មហ៊ានតាំងឥឡូវគាត់ទៅស្ដៅដេកផ្ទះយើងមិនដេកផ្ទះវាស្រួលវាស្រួលគ្រប់គ្រងចឹងអាយុទ្ធសាស្ត្រនេះស្រួលអនុវត្តយុទ្ធទាំងយុទ្ធសាស្ត្រទាំងយុទ្ធវិធីស្រួលអនុវត្តតែហ៊ុនសែនផ្លាត់ស្វាធំផ្លាត់ស្វាធំពីព្រោះអ្វីដែលយើងធ្វើស្រួលធ្វើបានឲ្យជោគជ័យគឺ
ឺហ៊ុនសែនដែលជួបការបាក់លទ្ធផលសម្រាប់ហ៊ុនសែនគឺមុនមែនទេស្រាប់ស្រាប់អាប់ត់ផ្លាត់ស្ទៀតអាផ្លាត់ស្ទៀតទាំងយុទ្ធសាស្ត្រទាំងយុទ្ធវិធីយុទ្ធវិធីបាត់បច្ចៈនេះសូមឲ្យវិជាបរតទៅបោះឆ្នោតហើយទៅបោះឆ្នោតគឺបោះឆ្នោតចំណេញគាត់តែយើងសូមគុំឲ្យវិជាបរតទៅបោះឆ្នោតអានោះបច្ចៈនេះយុទ្ធវិធីយើងសូមឲ្យនៅផ្ទះនេះចាំថាយើងដាក់បានដាក់បានវិជាបរតយល់ណាស់ហើយគុំទៅបោះឆ្នោតមានន័យថាគាំទ្រគណៈបក្សសង្គ្រោះជាតិក្នុងចិត្តយើងរំលឹកដល់ប្រជាជនសូមទៅបោះឆ្នោតមានន័យថាគាំទ្រគណៈបក្សសង្គ្រោះជាតិក្នុងចិត្តសូមទៅបោះឆ្នោតគឺទាមទារឲ្យហ៊ុនសែនចុះចេញពីតំណែងសូមទៅបោះឆ្នោតសូមទៅបោះឆ្នោតមានន័យថាជំរុញឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាជឿជឿថាខ្ញុំឃើញខ្ញុំស្ដាប់ប្រតិកម្មគឺពីយល់ច្បាស់ហើយពីត្រៀមខ្លួនស្រួលត្រៀមខ្លួនមិនធ្វើអីមួយណានោះស្រួលមែនទេបាទត្រៀមខ្លួនធ្វើអីមួយអានោះបបាក់រៀបចំកម្លាំងពិតប្រកបពិតអាវាអាត្រៀមខ្លួនដេកចាំត្រៀមខ្លួនអីដេកចាំយល់យល់កំដៅកំពុជាយល់បងអូនទៅតែជឿជាក់ខ្ញុំជឿជាក់ឆ្នាំ2018នេះមានការផ្លាស់ប្ដូរដោយយើងចាំបានដោយយើងរងចាំយូរហើយផ្លាស់ប្ដូរដោយសន្តិវិធីហ៊ុនសែនចប់ចេញទៅចប់មែនហើយឆ្នាំ2018 What the fuck បងប្អូនមែនតែអំណោយផលឲ្យជនប្រជាការរហូតនេះជនប្រជាការមិនមែនចេះតែគិតត្រូវរហូតនេះគង់តែថ្ងៃណាមួយជនប្រជាការគ្រាន់ស្ទៀតគ្រាន់ស្ទៀតទាំងយុទ្ធសាស្ត្រគ្រាន់ស្ទៀតទាំងយុទ្ធវិធីហើយតែលັບចាក់ហើយរកចាក់ហើយជួយនីតិយើងត្រូវបំពេញសិទ្ធិអភិវនីរបស់យើងការងារដែលយើងៀបចំគឺសួលជាមុនឆាយបារាំងថាទីពើលព្រីសពើលមួយអានយើងធ្លាប់បបាក់ដុតដៃដុតជើងយើងធ្វើបាត់ដោយជោគជ័យអាលើធ្វើស្រួលដៃតាផ្ទះលើឯងនឹងជោគជ័យនេះយកខ្ញុំចាប់ប៉ុណ្្នឹងឲ្យបងប្អូនមានពេលជ័យគ្នាណានេះជាការវិភាគថ្មីមួយជាការវិភាគថ្មីមួយឆ្លុះបញ្ចាំងស្ថានភាពថ្មីមួយនៅប្រទេសកម្ពុជាដែលនាំមកនូវលទ្ធផលថ្មីមួយនៅប្រទេសកម្ពុជាគឺធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញហើយស្ដារលទ្ធិប្រជាធិបតេយ្យឲ្យរស់ឡើងវិញផងដែរយេយេយេសង្គ្រោះជាតិយេយេសង្គ្រោះជាតិពេលវេលាអរគុណសូមសរសើរណាយើងគ្នាយើងមិនសូវច្រើនប៉ុន្មានទេប៉ុន្តែអ្នកដែលមកចូលរួមម្នាក់ម្នាក់គឺតំណាងឲ្យសាខាគណៈបក្សសង្គ្រោះជាតិរាប់សិបអ្នករាប់រយអ្នកនៅតាមប្រទេសនៅតាមតំបន់នីមួយៗអញ្ចឹងវត្តមានបងប្អូនដែលយើងមានចំនួនអ្នកប៉ុណ្ណឹងខ្ញុំជឿថាបងប្អូនអាចទៅផ្សព្វផ្សាយអ្វីដែលយើងស្ដាប់ឮយល់ទាំងអស់គ្នាយើងទៅផ្សព្វផ្សាយប្រាប់បងប្អូនអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់យុត្តិធម៌អ្នកជាតិប្រតัยខ្មែរគ្រប់ទិសទីថាជ័យជំនះរបស់ប្រជារាជខ្មែរនឹងមកដល់ឆ្នាំ2018ថាយេយេមកដល់ប្រជារាជការប្រាក់ដូរដែលប្រជារាជខ្មែរជាពិសេសយុវជនគ្នាស្រេចឃ្លានគ្នារងចាំគ្នាផ្ទះសាចាប្រាក់ដូរនឹងយើងនឹងសម្រេចក្នុងឆ្នាំ2018ហើយសូមតែមួយ
្មានអីពិបាកសោះសូមកុំទៅបោះឆ្នោតអាថ្ងៃ29កក្កដាឆ្នាំ2018នឹងសូមនៅផ្ទះគាត់ទៅនៅផ្ទះឈ្នះឯងហើយសូមថ្លែងអំណរគុណអារ៉ំសំណងស៊ីយើងបានលើកប្រសាសន៍របៀបប្រសាសន៍បាញ់មិញមានអត្ថន័យទ្រង់ទលៀងដែលគួរឲ្យកត់សម្គាល់ហើយក៏ខ្ញុំឃើញខ្ញុំខ្លួនឯងផ្ទាល់ក៏មានកំណត់ហេតុខ្លះដែលគួរយើងកត់ហេតុដែរថាគេខំរំលាយគណៈបព្វសុខជាតិយើងនៅក្នុងស្រុកស្រាប់តែឃើញកើតនៅកណ្ដាលនៅក្រៅស្រុកមិនត្រឹមតែប៉ុណ្្នឹងមានចលនាសុខជាតិទៀតដូច្នេះថ្ងៃយន្តសារឆ្នាំ2018ប្រកាសជាមកដល់ជាបាក់ជាអ្នកសម្ដែងលោករដ្ឋមន្ត្រីហ៊ុនសែនតារាណាខ្ញុំនៅរស់បងប្អូននៅរស់គឺនៅតែចឹងឯងអត់ឲ្យសម្ដែងឡើងកាត់អំណាចតាមព្រឹកចិត្តទេបងប្អូនដូច្នេះយើងបន្តកម្មវិធីរបស់យើងតទៅទៀតសូមជម្រាបផងដែរសៀវភៅលោកសំរងស៊ីគាត់បាននិពន្ធនៅខាងនោះដែលជាភាសាបារាំងហើយភេសជ្ជៈបងប្អូនអាចងើបទៅទទួលទានបានវាបងប្អូនយើងនៅចាំគ្រប់គ្រងនៅទីនោះតែបន្តទៅទៀតនេះគឺសូមបងប្អូនដែលមានចំណល់អ្នកខ្លះដែលខំធ្វើដំណើរពីទីឆ្ងាយមករាប់សិបគីឡូម៉ែត្រមកដល់ទីនេះសូមមេត្តាឥឡូវនេះលោកប្រធាននៅចំពោះមុខយើងហើយសូមមេត្តាបើកជាសំណួរតាមការគួរបាទសូមអរគុណយើងនៅអនុវត្តយុទ្ធសាស្ត្រចាស់ហើយ
ចាក់ទៅវាស្មុគស្មាញណាស់ណាបញ្ហា100ពពកត្រូវទៅមើលគ្រប់សពគ្រប់ជ្រុងជ្រោយរឿងក៏ចោលបងនោះគឺឲ្យយើងឈឺក្បាលសម្បើមណាស់ពួកឯងខ្លាចគេលួចបន្លំសន្លឹកឆ្នោតខ្លាចអីគុះអីរាប់អីខកអីណាតែលើអត់មានបញ្ហាក៏ចោលបងទេយើងមានតែបោះឆ្នោតណាអរគុណសាយមួយគណៈបកអាបកណៈបកអាគឺវាត្រឡប់ត្រលឹងត្រឡប់ចាក់ខ្លួនវាទៅគណៈបកទៅទាំងអាផងទាំងបិលពេកផងណាខ្ញុំហៅថាគណៈបកអាពួកអាហ្នឹងមានតែក្បាលមានតែក្បាលវាគេនឹងតែពីរវិញ្ញាណមានតែក្បាលគេបកគណៈបកមួយគណៈបកមានន័យថាគណៈបកគាត់តែអ្នកគ្រប់គ្រងច្រើនមានមូលដ្ឋានមានប្រជានេះគ្រប់គ្រងដូចគណៈបកយើងរាប់លានអ្នក3មួយលានអ្នកនឹងបានហៅថាគណៈបកប៉ុន្តែឥឡូវនេះគណៈបកប្រងព្រៀតគណៈចង់ពេញចិត្តហ៊ុនសែនចង់បានលុយពីហ៊ុនសែនមើលខ្លាំងហ៊ុនសែនគម្រាមអ្នកនយោបាយខ្លះអាចមានរឿងមានអីសំណុំរឿងអាគាត់ខ្លាចគេយកមកគាត់ព្រោះតាមវិញចាប់តាក់ទុកគណៈខ្លាចហ៊ុនសែនចាប់តាក់ទុកបង្កើតគណៈបកមួយទេមួយខ្លួនហើយហើយគណៈចង់បានលុយពីហ៊ុនសែនជេរទៅសំរងស៊ីទៅបានលុយហើយហ៊ុនសែនឲ្យហើយអញ្ចឹងគេណាស់ធ្វើនយោបាយសុខផាន់ដូចខ្លួននឹងជាគណៈបកនឹងគណៈបង្កើតឯបង្កើតទៅយើងអត់ព្រោះតើចោបនឹងចាត់ចែងសម្រាប់ឆ្នាំយើងអត់មានសម្រាប់ឆ្នាំមួយនៅក្នុងតើចូលទៅក្នុងបោះឆ្នាំផងដូច្នេះយើងប្រមូលកម្លាំងយើងគាត់ទៅទុកស្កាត់ទៅឲ្យវិជាបរិបទទៅបោះឆ្នាំទៅអត់មានរវល់ទៅតាមតាមសម្រាប់ឆ្នាំយើងអត់យកសម្រាប់ឆ្នាំយកទៅដាក់បងមិនយកសម្រាប់ឆ្នាំយកដាក់ក្នុងខប់ឆ្នាំបងចាំបាច់ទៅការពារអីទៅអត់មានអីបីការពារបងយើងអត់ចូលរួមក្នុងការបោះឆ្នាំទេតែគាត់តែយើងត្រូវមើលបញ្ជីឈ្មោះអ្នកបោះឆ្នាំហើយបញ្ជីនឹងមិនមែនហ៊ុនសែនគណៈបកហ៊ុនសែនជួយបានដូចមុនទេបញ្ជីនេះខុសពីបញ្ជីមុនបញ្ជីមុនបញ្ជីខែខែបញ្ជីមុនឆ្នាំ2013ដែលយើងធ្វើបាតកម្មក្រោយពីការបោះឆ្នាំ2013ដែលយើងខំតស៊ូមកតែគឺដើម្បីរៀបចំតយុវរថ្មីប៉ុន្តែគេរំលាយគណៈបកយើងផងគេរំលាយតយុវរគេឲ្យតយុវរនោះមានលក្ខណៈឯកបកដូចមុនអានោះគេធ្វើអីបានតាមចិត្តទៀតប៉ុន្តែធ្វើអីបានតាមចិត្តចំពោះការលួចសន្លឹកឆ្នោតប៉ុន្តែចំពោះការកែបញ្ជីពោះបោះឆ្នោតអត់បានទេបញ្ជីនេះបញ្ជីសុក្រឹតជាមុនឆ្ងាយបញ្ជីនេះរៀបចំដោយប្រទេសជប៉ុនដោយសហគមន៍សហភាពអឺរ៉ុបមានអ្នកជំនាញអ្នកបច្ចេកទេសបងអូនគួរបញ្ជីបញ្ជីមុនណាមានតែឈ្មោះទេអត់មានរូបថតអត់មានរៀបដៃទេស្នាមរៀបដៃទេគេចង់ថាមិនគេថាទៅគេបញ្ចូលឈ្មោះបញ្ចូលចោលទៅក៏លុបតាមចិត្តក៏បោតាមចិត្តអញ្ចឹងមិនគេឈ្នះតាមចិត្តប៉ុន្តែក្រោយពីការបោះឆ្នោត2013ចាប់ពី2010ចូល2014 2015រហូតមកដល់ឥឡូវគឺជប៉ុនធ្វើអត់ធ្វើឡើងវិញទៅអស់ជាសុំចាប់ពីសូមិនមានអ្នកទេចុះឈ្មោះបើចុះឈ្មោះដឹករៀបដៃថតរូបអញ្ចឹងអត់មានប្រឡាក់បានដូចមុនទេពីមុនណាមនុស្សមែនតែនគេអត់ឲ្យទៅចុះឈ្មោះមនុស្សមែនតែនយើងខាត់សិលឹកឆ្នោតណា
យ៉ាងតិចទៅ1លានមួយលានដែលគេដឹងថាគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិឬមិនគ្រប់គ្រងគណៈបក្សហ៊ុនសែនមានភូមិឯពួកឆ្លងពួកឯនឹងគេស៊ើបពីតាមដានយើងទៅដឹងហ្នឹងថាពួកនេះពួកប្រឆាំងកុំចោះឈ្មោះឲ្យវាទៅវិញចោះឲ្យលួចលុបឈ្មោះនឹងបាត់ទៅវិញចាំបានពេលបោះឆ្នោតម្ដងម្ដងជួចច្បាប់តែអ្នកត្រាស់នឹងខំទៅបោះឆ្នោតបាត់ឈ្មោះឬមួយគេមិនចោះឲ្យឬមួយចោះហើយគេលួចលួចលុបអញ្ចឹងយើងខាតសម្លេងមួយទៀតសម្លេងយ៉ាងទៀតយើងខាតសម្លេងមួយទៀតម្យ៉ាងវិញទៀតក្រុមបញ្ជីហុកឆ្កងនឹងគឺមានឈ្មោះខ្មៅមួយលៀនឈ្មោះប៉ុនអត់មានមនុស្សទេមានតែឈ្មោះមួយលៀនហើយគេយកឈ្មោះនោះអាកូនជើងបងរបស់គេពីមុនគេយកឈ្មោះមួយលៀននឹងឈ្មោះខ្មៅនឹងយកទៅបំប៉ោងសម្រាប់ឆ្នោតឲ្យគណៈបកប្រជាជនសាចឹងយើងខាត់មួយលៀនគណៈបកប្រជាជនចំណេញមួយលៀនយើងមនុស្សមែនតើមិនបានទៅបោះឆ្នោតមនុស្សយើងអ្នកគ្រប់គ្រងយើងយើងខាត់មួយលៀនហើយគណៈបកប្រជាជនដឹកនាំដោយលោកហ៊ុនសែនចំណេញមួយលៀនចំណេញដោយទុច្ចរិតហើយលួចយកឈ្មោះខ្មៅយកទៅប្រើចំណេញមួយលៀនចាំបញ្ជីអ្នកបោះឆ្នោតថាមានប្រមាណ10លានចាស់ដឹងជប៉ុនថាម៉េចជប៉ុនបញ្ចូលមួយលានបញ្ចូលមនុស្សមែនតើដែលគេមិនចុះឈ្មោះឲ្យពីមុនឲ្យចុះឈ្មោះឲ្យតាមបកប្រិទ្ធិដៃថតរូបកុំព្យូទ័រហើយបន្លំអត់បានទេអាកុំព្យូទ័រអូឌីណាទ័របើយើងទៅចុះឈ្មោះពីរដងអាមានដៃអាអូឌីណាទ័រវាស្គាល់ទៀតលូតព្រឹកហីអ្នកនេះមានដៃដូចគ្នាទៅចុះម្ដងហើយខ្ញុំចុះម្ដងទៀតទៀតបិសិនកាលមុនអាឈ្មោះខ្មោចអាបន្លំមនុស្សបោះម្នាក់4 10ដងអស់បានស្អាតយកបញ្ចូលមនុស្សមែនតើមលៀននេះមលៀនមែនតើនោះគឺសំខាន់ជាដែរហើយដកខ្មោចដែលច្រឡំឆ្លងខ្លាំងៗឲ្យទៅហ៊ុនសែនដកមលៀនលុបឈ្មោះមលៀនពីបញ្ជីយើងមើលមកផ្លែត10លៀននៅតែ10លៀនមែនទេ10លៀនបរិមាណ10លៀនចំនួន10លៀនមាននៅតែ10លៀនមែនប៉ុន្តែគុណភាពខុសគ្នាច្រើនណាស់អាមលៀននេះដាក់មនុស្សមែនទេដាក់ចូលមលៀនអានឹងយើងចំណេញមលៀនណាលំឆ្នាំនេះវាឡើងមលៀនណាហើយឈ្មោះខ្មោចដែលលុបមលៀនអានឹងហ៊ុនសែនខាត់មលៀនលើកក្រោយតបឆ្នាំមែនទេចំណេញយើងឡើងមលៀនចំណេញហ៊ុនសែនចុះមលៀនអញ្ចឹងអាគម្លាតប្រហែលអានឹង2លៀនហើយសូមរំលឹកតួលេខមួយទៀតកាលពី2013ណាដោយសារយកអាបញ្ជីឈ្មោះខុសបញ្ជីឈ្មោះរបស់ឆ្នាំអត់ទៅនៅយកប្រើនឹងទោះជាប្រើក៏ប៉ុណ្្នឹងហើយគណៈបកខ្លួនសាយឈ្នះយើងតែ3សាយ3 4សាយទេលួចយើងអាកម្លៀត2លៀតក៏ប៉ុណ្្នឹងហើយគាត់ចំណេញ2លៀតលើយើង2លៀតគាត់មែនទេឈ្នះយើងតែ3សាយទេមានន័យថាយើងឈ្នះគាត់លុបលុបមិនដាក់បញ្ជីនឹងឲ្យដាក់ទីទៀតមកវិញក្រៅបញ្ជីថ្មីនោះគឺដាក់ទីទៀតឲ្យយើងឈ្នះយើងលើសហ៊ុនសែន2លានហើយគឺពួកហ៊ុនសែនថាគាត់ឈ្នះយើង3សែន10 3សែនជិះ2លាន10 3សែនគឺសល់1លាន7សែនដូច្នេះជិះឈ្នះហ៊ុនសែន1លាន7សែនទៅហើយទៅបោះឆ្នោតត្រូវទៅអញ្ចឹងបានហ៊ុនសែនអត់មានបោះឆ្នោតនេះគាត់ហេងគាត់ដឹងគាត់ដឹងថាគណៈបក្សប្រជាជនឡើងកម្មុនគណៈបក្សប្រឆាំងឡើង
ប៉ុន្តែគាត់នៅតែឈ្នះព្រោះគាត់អាចប្រឡងអំជីឈ្មោះបោះបោះឆ្នាំដល់លើគណៈបក្សសង្គ្រោះជាតិឡើងខ្លាំងជាងមុនទៀតហើយបញ្ជីឈ្មោះបោះឆ្នាំមិនអាចយកមកប្រើបានមិនអាចលួចដោយមុនបានយើងគាត់ចាញ់100%ផ្លូវគាត់នៅសល់តែមួយទេគឺរំលាយគណៈបក្សសង្គ្រោះជាតិគាត់អត់ណាប៉ះសុំជាចូលរួមការបោះឆ្នោតគាត់ដឹកថាគាត់ចាញ់ប្រឹងគឺចាញ់ 100% គាត់រំលាយគណៈប៉ះសុំប្រជាចោលដើម្បីជានីឲ្យគាត់ឈ្នះ 100% នេះអាការបោះឆ្នោតត្រង់ខ្លះគាត់នឹងឈ្នះ 100% នេះណាគាត់ស្មានថាគាត់បកកែគាត់ត្រឡប់អាទៅចាញ់ 100% គាត់លេងលោកគាត់លេងយ៉ាងម៉េចឲ្យគាត់ឈ្នះ 100% អានោះបើយើងលេងទៅបាយគាត់បើយើងលងងទៅបោះឆ្នោតទោះជាគណៈបក្សសង្គ្រោះជាតិត្រូវគេរំលាយបើយើងអំពាវនាវឲ្យបោះឆ្នោតឲ្យគណៈបក្សតូចតាចគណៈបក្សចមិះចមកគណៈបក្សអាគណៈបក្សបិលបែកអានឹងយើងធានាឲ្យហ៊ុនសែនឈ្នះ 100% តែបើយើងប្រាប់គ្នាយើងថាកុំទៅបោះឆ្នោតយើងឈ្នះ 100% ហើយខ្ញុំនិយាយរឿងកោចបោះចំឆ្លើយប្រមាថនឹងគណៈជាតិឱកាសទៅចែកឲ្យទៅលោកទេទេគោចបោះអត់ដូរក៏អត់ចាស់យើងមិនទៅវិវិលរវល់លើការបោះឆ្នោតទេយើងនៅក្រៅការបោះឆ្នោតឥឡូវអ្នកនៅក្រៅការបោះឆ្នោតឈ្នះអ្នកដែលគ្រប់គ្រងហ៊ុនសែនទៅបោះឆ្នោតមានន័យថាអ្នកប្រឆាំងហ៊ុនសែនច្រើនជាងអ្នកគ្រប់គ្រងហ៊ុនសែនចាំហ៊ុនសែនទៅទៅលក្ខពេលបោះឆ្នោតខ្លាំងខ្លាយនឹងអ្នកដែលមិនទៅបោះឆ្នោតទេអ្នកដែលទទួលជ័យជំនះគឺជាបោះឆ្នោតរឿងនេះសារឿងថ្មីណាអ្នកខ្លះសើបបួលទៅបោះឆ្នោតទៅឃោសនាមើលកោចបមកអត់ទេគាត់ទៅសុំឲ្យអ្នកសង្កេតការអ្នកសង្កេតការគឺទៅអ្នកសង្កេតការជាតិអន្តរជាតិគុំទៅមើលនៅក្នុងការិយាល័យបោះឆ្នោតពីមុនទៅមើលនៅការិយាល័យបោះឆ្នោតអាណាលួចចំណុចឆ្នោតឯណាគូអីយ៉ាងម៉េចឥឡូវអត់ទេនៅក្រៅទៅមើលអ្នកណាដែលគម្រាមបែបជាបរិបទទៅបោះឆ្នោតពួកយើងអត់ចង់ទៅបោះឆ្នោតឥឡូវនឹងគេប្រើកម្លាំងគេទៅអូសទាញណាឥឡូវគេកាត់ឈ្មោះគេសម្លុតយ៉ាងម៉េចអញ្ចឹងយើងត្រូវទៅមើលសង្កេតការនេះសង្កេតការអ្នកដែលគម្រាមកំហែងពជាបរតនឹងអត់ចង់ទៅបោះឆ្នោតទៅអូសគេទៅបោះឆ្នោតប៉ិនមន្ទីរគឺបានច្រើនទេបងប្អូនអាទៅវាយគេវាយយើងពេលយើងធ្វើបាតកម្មអានឹងបៃត្រង់ត្រង់បានបាទឥឡូវយើងដេកត្រាំទៅចូលក្នុងផ្ទះគេទាញគេលើកពីក្រែមកទៅបោះស្នោតគេកម្លាំងណាស់ព្រោះចាំទៅគេទៅដោតលេងអស់ហើយចាំចាក់គេពីណាមកគេទៅបោះស្នោតយើងបើថាវាមានវាមានករណីសម្លឹកពជាពលរដ្ឋគឺត្រូវឲ្យអ្នកសង្កេតការឃើញដាក់ពួកនេះខុសទៅថាខ្លួនឯងចាញ់ទៅបខំគេឲ្យគេបោះស្នោតបើគេទៅបោះស្នោតបោះស្នោតឲ្យនរណាវាបោះស្នោតហ៊ុនសែនចឹងចឹងកុំទៅបោះឆ្នោតរបស់បានធានាថាយើងឈ្នះហ៊ុនសែនហើយហ៊ុនសែនគាត់ថាសមរាសីខុសច្បាប់សមរាសីអត់មានសិទ្ធិអំពាវនាវកុំឲ្យគេទៅបោះឆ្នោតហើយអ្នកណាដែលមិនទៅបោះឆ្នោតក៏មានទោសទៀតហ៊ុនសែនឈួតសោះមួយទៀតគេថាអីណាដែលតម្រូវឲ្យវិជាបរដ្ឋម្នាក់ម្នាក់ទៅបោះឆ្នោតការពីការការពីការបោះឆ្នោតមុនមុនដល់មុនគ្រប់ពេលមានអ្នកបោះឆ្នោតដែលមិនទៅបោះឆ្នោតក្នុងចំណោម10លានអ្នកក៏8លានអ្នកអ្នកបោះឆ្នោតមួយលាន
ាន2លានអ្នករាប់លានអ្នកដែលមិនទៅបោះឆ្នោតអ្នកដែលមានសិទ្ធិប្រជាប្រដ្ឋដែលមានសិទ្ធិអាចទៅបោះគេអត់ទៅគេមិនទៅទោះជាមូលហេតុអ្វីក៏ដោយមានដើមមានទោសមានដើមទៅរងរឿងថាអ្នកឯងមិនទៅឥឡូវនេះឯងមានទោសហើយណាដូច្នេះឥឡូវនេះ2018នេះនឹងមានប្រជាពលរដ្ឋរាប់លានអ្នកច្រើនជាងមុនមិនទៅបោះឆ្នោតក៏ត្រូវមិនមានទោសអ្វីដែរពីពួកពីមុនមិនបានមានទោសអ្នកមិនទៅបោះឆ្នោតឥឡូវហ៊ុនសែនថាឥឡូវអ្នកអត់ទៅមានបោះឆ្នោតមានទោសពីពួកគាត់ចង់ជំរុញឲ្យយើងទៅបោះឆ្នោតខ្លាំងៗឲ្យគាត់ជាប់ 100% ហើយយើងកុំទៅតែគាត់ចាញ់ 100% ទេយើងត្រូវសួរទៅវិញហ៊ុនសែនកុំឈួតកុំថាអ្នកណាមិនទៅបោះឆ្នោតមានទោសឥឡូវសួរវិញអ្នកណាបខំគេឲ្យគេទៅបោះឆ្នោតនឹងតែមានទុំគេហៅតែសំឡុតបារាំងហៅថាអាក់សេលម៉ង់បារាំងហៅថាមឺនណាស់បារាំងហៅថាអាយជីនីដាសយ៉ុងអាណាទឹកកាវៀមគេអានឹងមានទុំហើយហ៊ុនសែនឯងជីមេខ្លាំងអាពួកកាវៀមគេហ៊ុនសែនឯងត្រូវមានទុំមុនគេហើយបាក់ទៀតយើងសុំចាប់ប៉ុណ្្នឹងចាស់ទេបងប្អូនដែលមានសំឡុតថាជីក្រុមធ្វើជួយបងប្អូនណារបបខ្ញុំសូមគោរពព្រះសូមគោរពលោកប្រធានគណៈទាំងបីបងសម្រួលខ្លីទេលោកប្រធានបានមានសាសនាអំពាវនាវខអចូលទៅរួមបោះឆ្នោតដើម្បីឲ្យបង្ហាញថាអ្នកមិនគ្រប់គ្រងហ៊ុនសែនខ្ញុំចង់សួរថាកូនចៅបងជាបន្ទុកចិត្តយើងមិនបានទុកចិត្តទៅហើយនៅពេលរបស់ឆ្នោតហើយតើកូនច្បងគេអាចកែចំនួនអ្នកទៅចុះអ្នកទៅបោះឆ្នោតបានទេបាទគេអាចកែតើ90%ចុះទៅអីចឹងដល់ទីបង្ហាញបញ្ជីដែលគេខ្លៃខ្លាយគេកែហើយទុកនេះចឹងមិនបាទសូមអរគុណតបនេះអត់បានទេបើបញ្ជីខ្លៃខ្លាយដូចមុនបញ្ជីមិនសុក្រិតបញ្ជីសុបនិមិត្តបញ្ជីដែលគេរៀបចំគេឆ្នៃតាមចិត្តអានឹងអាចធ្វើបានតែបញ្ជីមកដល់នេះបញ្ជីមែនទេព្រោះមនុស្សម្នាក់មកបោះឆ្នោតក្នុងនាមរបស់គាត់ពិតប្រាកដតាមអត្តសញ្ញាណបាត់តាមអត្តសញ្ញាណជីដងជីទេប្រើអត្តសញ្ញាណបាត់កាត់ជីដងជីទេមែនទេបានយើងតាមអាចបញ្ចុះក្នុងបញ្ជីថាមនុស្សនឹងមែនតើមិនអាចមកយកឈ្មោះគេលេខគេយកមកដាក់ទេព្រោះអានឹងអាអឌីណាទ័រនឹងមើលឃើញព្រៀងហើយអរិបអឌីណាទ័រហ្នឹងអាប៉ាសយូនេហ្នឹងអាមូលដ្ឋានទិន្នន័យទាំងអស់ហ្នឹងមិនមែនយើងកាយតាមចិត្តទេវាមានអាហ្វីសអូរីជីណាលតាមឯកសារដើមផ្ទុកនៅសំជុំហ្នឹងទុកនៅអរ៉ុបណាទុកនៅប្រ៊ុកសែលណាអាតួហ៊ុនសែនធ្វើកូពីប្រឡងទៅធ្វើប្រេតដាស់ប៉ិនវាអត់ស៊ីជាមួយឯកសារតើទីរក្សាទុកនៅទុកឈូនអ្នករក្សាទុកនៅប្រ៊ុកសែលអញ្ចឹងបញ្ជីនេះសំខាន់ណាស់ហើយយើងក៏ត្រូវមានការផ្ទៀងផ្ទាត់យើងផ្ទៀងផ្ទាត់ទៅនិយាយមិនអញ្ចឹងសូមឲ្យអ្នកសង្កេតការអន្តរជាតិកុំទៅមើលអ្វីនៅក្នុងការនិយាយបោះឆ្នោតមើលខាងក្រៅមើលបរិយាកាសទូទៅមើលតាមភូមិមើលតាមផ្ទះនៅចិត្ត
បរិវេណហ្នឹងតើគេកែឬតើគេជំរុញតើគេបង្ខំមនុស្សប្រជាបរតឲ្យទៅបោះឆ្នោតយ៉ាងម៉េចឬមួយយើងឃើញទឹកមុខប្រជាបរតថាទៅដោយចិត្តឯងមិនទេបើមិនឃើញមានសភាពការតាមតឹងអានឹងត្រូវពេលមុខអានឹងត្រូវក៏មានអានឹងត្រូវស្កោតទោសអានឹងត្រូវសើរឺកន្លែងណានឹងច្បាស់ថាជាការទៅវិញហើយយើងមិនទាន់សូម្បីតែខ្លួនខ្ញុំសប្បាយចិត្តនេះក៏មិនដឹងថានឹងវាចេញជាលទ្ធផលក៏វាខ្លាំងខ្លាវិធំធេងយ៉ាងខ្ញុំថាសម្បើមយើងនេះសម្បើមតែថាអ្នកនឹងអត់ទៅបោះឆ្នោតគឺច្រើនតែហើយពេលណាដែលយើងរំលំដំណាក់ប្រកាសមិញអ្នកណានិយាយពីសិភៅខ្ញុំសិភៅខ្ញុំសូមមើលនៅសិភៅខ្ញុំជាភាសាបារាំងមានន័យថាឬក៏ Berge à nouveau et tonnerre le monde សិភៅនេះសិភៅចំណោមជើងនេះនិយាយពីលើកយើងកំពុងនិយាយឥឡូវនេះវាការបោះឆ្នោតPourquoi le Cambodge à nouveau étonnera le monde? Mais les temps Cambodgie, ça qui est même dans le monde, ne peut pas avoir du monde qui est pas. Hay là, vay rương ấy, dans Cambodgie, ne peut pas avoir du monde qui est pas, pour dans le monde. Vì muốn trọc qui est pas, này, và xa cũng có quạt, vì nó không ai dùng sản phẩm. Chẳng dạy, mấy cái extraordinaire, nè,គឺធ្វើឲ្យប្រជាពិភពលោកស្ញើកោតសរសើរប្រទេសកម្ពុជាមានស្នាដៃមានជំនោរតាយើងសាងសង់ប្រាសាទអង្គរវត្តហើយឃើញខ្មែរយើងមានទេពកោសលមានចរិតថ្លៃថ្នូរនឹងគួរឲ្យគេស្ញើប្រទេសកោតសរសើរប៉ុន្តែខ្ញុំជឿថាឆ្នាំ2018នេះដែលពិភពលោកនឹងស្ញើនឹងកោតសរសើរចំពោះប្រទេសកម្ពុជាគឺការរឿងបំរាស់របស់យើងពីអំណាចប្រជាដោយសន្តិវិធីបើថាយើងខ្លាចការរបស់យើងទឹកចិត្តស្នេហាជាតិរបស់យើងភាពសាមគ្គីរបស់យើងការបដិញ្ញាចិត្តរបស់យើងប្រាជ្ញារបស់យើងទាំងអស់គ្នារួមគ្នាយើងកំណត់យុទ្ធសាស្ត្រយុទ្ធវិធីត្រង់ត្រូវទោះជាយើងបាត់ដៃតទេក៏យើងនឹងទទួលជាជំនះលើអំណាចផ្ដាច់ការយើងនឹងរំដោះប្រទេសយើងពីអំណាចផ្ដាច់ការរណបប្រទេសឈានមាននឹងហើយតែធ្វើឲ្យពិភពលោកនឹងកោតសរសើរស្ញប់ស្ញែងប្រជារាស្ត្រខ្មែរនៅឆ្នាំ2018នេះចូលបងប្អូនចូលចូលមកគំនិតនឹងកំពុងឆានូវអ៊ីនធឺណិតហៅមកតាមហេតុអ្វីនឹងឆ្នាំ2018នេះពិភពលោកឃើញថាប្រជាជាតិខ្មែរមានជឿជាក់ដែលមានចិត្តប្រាជ្ញាមានភាពថ្លៃថ្នូរមានភាពខ្លាំងហានចេះរើបំរាស់ដោយសន្តិវិធីបាត់ដៃទៅទេរើបំរាស់ពីអំណាចប្រកាសដើម្បីសម្រេចវាសនារបស់យើងដោយខ្លួនយើងបងប្អូនណាដែលចង់ជាវសិភើនេះហើយជូនទៅអេឡំតាមនៅជាលោកជាលោកខ្ញុំគាត់ជាលោកតាមរីហើយសុំជួយជន
បាទខ្ញុំចង់ចូលរួមរឿងសភើនេះបន្តិចដើម្បីឲ្យអង្គនោះអង្គនោះលើកតំពូមីស៊ីសមាស៊ីអ៊ីនខេសអាផែបាទសភើនេះសូមអំពាវនាវដល់លោកបងទាំងអស់គ្នាដោយសារជាថាបីដូចជាគោលនយោបាយមួយដែលបង្ហាញច្បាស់លាស់នៃការដឹកនាំរបស់លោកប្រធានហើយជួនបរទេសជាពិសេសប្រទេសបារាំងដែលយើងមកនៅហ្នឹងសមាជិកសភារបស់យើងសមាជិកប្រតិភិរបស់យើងទីច្រើនក៏អត់ដែលបានយកចិត្តទុកដាក់អានទេចឹងសូមលោកពូបងទាំងអស់គ្នាមេត្តាជួយជៀវហើយសូមជូនព្រីស្ពេសៀលតម្លៃពិសេសគឺតែ800ទេសម្រាប់យើងជាសៀនអភីដូច្នេះសូមម្នាក់ជៀវ3ទៀតទៅព្រោះសម្រាប់ទុកខ្លួនយើងមួយផងលោកធាននឹងចុះហត្ថលេខាពីលើជូនហើយ2ទៀតយើងជូនទៅសមាជិកសភារបស់យើងហើយជូនសមាជិកប្រតិភិនៃតំបន់ដែលយើងមកនៅបាទហើយបន្តិចទៀតលោកធាននឹងចេញជាភាសាអង់គ្លេសបាទដូច្នេះនៅប្រទេសអ៊ីតាលីប្រទេសអាល្លឺម៉ង់ប្រទេសអេផ្សេងផ្សេងសូមមេត្តាជួយជៀវយកទៅដើម្បីចែកទៅដល់អ្នកឋានដឹកនាំនៃប្រទេសរៀងៗខ្លួនដើម្បីគេជួយជំរុញយ៉ាងណាស្ថានភាពនិងឲ្យប្រែប្រួលនៃការតាមដងនៅស្រុកយើងបាទអញ្ចឹងតាមពិតទៅកុំអាលអីកុំអាលចាំតិចទៀតលោកយើងនឹងទុកឱកាសលោកប្រធានធ្វើជូនបាទព្រោះលោកប្រធានមានពេលចេញទៅមក7កន្លះបាទលោកជើញទៅដូច្នេះយើងមានពេលបាទឥឡូវនឹងខ្ញុំសូមជូនទៅកញ្ញាកណិកាស្អាតបាទគាត់ជាប្រធានយុវជនចលនាបាទហើយគាត់ជួយចែកខ្លះណាស់បាទហើយសូមបញ្ជាក់ថាកម្លាំងយុវជនថ្ងៃជាទំពាំងស្នងឫស្សីដល់គណៈតសុខជាតិទៅថ្ងៃមុខឥឡូវគាត់សូមអញ្ជើញកញ្ញាមានសារl'intérêt du livre. Alors effectivement, le premier que l'on vous a vendu à 15€, c'est pour vous. Et effectivement, il faut faire une opération coup de poing. Coup de poing pour qui ? Pour les députés et les sénateurs, pour qu'ils puissent connaître la situation actuelle au Cambodge et les sensibiliser sur la situation et sur l'état des Cambodgiens. Donc, le premier livre que vous avez acheté à 15€, c'est pour vous. Et le deuxième, offre spéciale, il est à 8€. Si vous en prenez un deuxième, on vous fera à 8€. Et c'est pour l'envoyer à vos députés. Si vous n'avez pas la liste des noms des députés, nous prendrons votre contact et nous vous enverrons l'adresse mail ou l'adresse postale du député de votre département. Donc n'hésitez pas, c'est pour le Cambodge. Ce livre résume très bien le programme de Samrinci. Il faut le remettre. Actuellement, sachez que les jeunes Cambodgiens de France, nous travaillons auprès des élus du gouvernement français, nous les sensibilisons. Sachez qu'ils sont sensibles à notre cause, ils n'attendent que ça. Aujourd'hui, nous avons sensibilisé le cabinet du Premier ministre, nous avons écrit au ministre des Affaires étrangères, et donc nous continuons jusqu'au jour des élections. Et comme l'a dit M. Saint-Princy, nous n'accepterons pas ce gouvernement illégitime et les élections qui seront qualifiées d'illégitimes. Nous avons besoin que la France reconnaisse que ces élections ne seront pas valables tant que l'opposition n'aura pas sa place au moment des élections. Merci.
ដបខ្ញុំជាលើកទី1ហើយដែលខ្ញុំមកចំទឹកដីទូរូទីក្រុងទូរូសូមថ្លែងអំណរគុណជ្រាលជ្រៅចំពោះបងប្អូនខ្មែរយើងដែលនៅខេត្តទូរូនេះបានទទួលតេតយើងយ៉ាងកក់ក្ដៅជាបន្តសូមថ្លែងអំណរគុណមកជ្រាលជ្រៅបន្តមកទៀតខ្ញុំសូមចង់បន្ថែមបន្តិចខ្ញុំថាបងប្អូនយើងដែលមានដែលពីទេរបស់យើងនៅតាមខេត្តហ្នឹងយើងមិនអាចផ្ញើទៅបានពួកខ្ញុំនឹងឆាក់ទេដើម្បីផ្ញើទៅពីទេរបស់បងប្អូននៅក្នុងតំបន់មួយដែលមិនបានស្គាល់អាស័យដ្ឋាននឹងមិនបានស្គាល់ឈ្មោះអីហ្នឹងខ្ញុំអាចប្រាប់ពីមកខ្ញុំនឹងយកអត្រាហើយខ្ញុំផ្ញើទៅឲ្យគាត់ជួយគាត់តតងបងប្អូនអាចជួយគាត់នេះដើម្បីគាត់នេះគឺជាស្ដីពីនយោបាយទៅពីសកម្មភាពដែលសុខភាពយើងបានធ្វើកន្លងមកហើយជា resume ស្អីដែលយើងបានធ្វើកន្លងមកហើយនឹងជាការតស៊ូដើម្បីសង្គ្រោះជាតិយើងដោយអហិង្សាអញ្ចឹងសូមបងប្អូនជួយជឿជឿជឿបាទអរគុណសូមបាទសំរុំតម្លៃដើមគឺ15រោគាត់នេះជាកម្មសិទ្ធិបញ្ញាព្រោះនៅប្រទេសគេគេគោរពកម្មសិទ្ធិបញ្ញាបាទមានសិភៅខ្លះមានតម្លៃដូចជាយើងមើលតាមអ៊ីនធឺណិតសិភៅខ្លះវាមានតម្លៃដូចជាស្នាដៃផ្ទាល់របស់អ្នកនិពន្ធអញ្ចឹងវាមានតម្លៃថ្លៃណាស់បាទដុល50-60រោណាប៉ុន្តែសូមបញ្ជាក់ថាបងសវណ្ណណែបងចាស់ហើយខ្ញុំដឹងថាតិចបងដូចជាមិនសូវចាប់បានប្រហែលនេះអញ្ចឹងបានជាខ្ញុំប្រាប់ថាតម្លៃ8អឺរ៉ូសម្រាប់សកម្មជនមិនមែន800ទេបងសវណ្ណណាបាទតែគាត់ថាមិននៅប្រទេសបារាំងគេមានបឧបករណ៍គេមានឧបករណ៍ពាក់បន្តកើនសម្លេងពាក់តិចសម្រាប់មនុស្សថ្លង់បងអាចផ្ដាំខ្ញុំទៅខ្ញុំទិញឲ្យពេលទៅស្រុកខ្មែរឲ្យលុយមកខ្ញុំវិញបាទសូមអរគុណសូមប្រកាសថាក្រុមរោយើងមកលោកវិជាទៅក្នុងចំពោះការដែលបន្តគាត់ឆ្លងប៉ុន្តែការទៅតរបស់ខ្ញុំទៅសម័យផ្ទៃក្រហមវិលហ៊ុនគេទីដើមទីបោះឆ្នោតឆ្នាំ1976គឺមានខេត្តតកោយោធាក្រុមមកវិជាជនទៅបោះឆ្នោតតែអត់ចាំតែដល់តែវិលទេតែមិនបានអស់មានជាហ៊ានរបស់ខ្លួនទេទើបគ្រប់ទីកន្លែងហើយសូមគុំចម្លងថានៅក្នុងប្រទេសខ្មែរយើងមានបញ្ជូនជាតិទីតាំង8អឺរ៉ូស្មើនឹង10ដុល្លារសហរដ្ឋអាមេរិកបាទប្រជាជនគាត់ថាប្រជាជនគាត់ថាប្រហ៊ុនត
តោះហើយបើសិនជាពីបកខំឲ្យទឹកបោះចោលបន្តផ្ទះហើយយើងធ្វើម៉េចបើសិនជាមានអង្គការថាបជាជាតិក៏ជួយព្រឹទ្ធជួយនិយាយការបោះតាមទៅវិញមកតែគឺមិនគឺទីមួយគឺកុំគំតន់ផងមិនឆាំងណាស់ដល់កណ្ដាលយកមកជួបអាយតែធ្វើម៉េចទី2មានរឿងមួយហើយខ្ញុំមានគួយបង្កើតគឺសន្តិសុខរបស់ប្រាក់មកពេកពេកវាវាជាតែធម្មតាបាទជួយជាតិបោះឆ្នោតបានយកខាខុបបានវាទីប្រសាពីពីអ្នកបានពីបខំឲ្យចូលទៅខាងគណៈបកប្រជាជួយបើមិនចឹងវាបាញ់សម្រាប់ចោលអានេះតែបញ្ហាមួយដែលវាពិបាកបោះស្រាយពីទីជាតាមក្នុងស្ដាប់ពីទីស្ដាប់ដែលនៅមានលួយហើយមានខ្មែរយើងមួយណាស់នៅខាងពីការតាមដែលខ្សែមកពីតាមទីមិនលក់នៅវសកាចាប់ភេទសកុបហើយនៅអាវិមួយដែលយើងចង់ដោះស្រាយបាទហើយទី3ខ្ញុំចង់ថាស្បៃតាមទៅចំណឹងខាងមកពីខាងសិនក្នុងកងតោវលសែនពេញទីនោះបីថាតបវត្តចោលទីគំត្រមុនហើយអានេះជាបញ្ហាទៅប្រតិជាតិរបស់យើងបើសិនជាទីធ្វើចឹងអានេះគឺថាហួយមហើយអង្គការសហវិជ្ជាជីវិតដូចយើងដឹងថាការបោះឆ្នោតឆ្នាំ1993គឺថាច្បាស់ជាខាងកណ្ដាលខាងនោះគឺថាគុណសម្ភិតឆ្នេះប៉ុន្តែហ៊ុនសែនបង្កើតចលាចលនៅក្នុងភ្នំពេញហើយថាហើយដោះស្រាយបានតាមតាមរដូវយុបងរបស់សម្ដេចសីហនុបោះស្រាយបកាជារដ្ឋាភិបាលក្បាល2អន្តរជាតិកំពុងតែជួនកំពុងតែទទួលការគ្រប់គ្រងរបស់យើងវាថាវាជារឿងរបស់ខ្មែរសូមបញ្ជាក់ថាបងប្អូនយើងខ្លះសួរថាហេតុអ្វីបានជាមិនចែកតែម្ដងបាទខ្ញុំសូមឆ្លើយដោយថាពិតនៅអឺរ៉ុបនេះគឺយើងជួយជ្រោមជ្រែងគ្នាវាហើយតាមធម្មតាគេអាចចូលមូលនិធិសង្គ្រោះជាតិដោយទទេគេអាចចូល50-60%$100$200ក៏បានដែរប៉ុន្តែលោកប្រធានសំរងស៊ីមានគំនិតមួយថាជាវៀងការដែលប្រជាជនចូលលុយទៅទេដល់អត់បានអ្វីទៅវិញគឺចូលដូចថាវាជំនួសឲ្យការចូលលុយគឺ8អឺរ៉ូនេះបានសើភើមួយក្បាលបាទអានេះខ្ញុំសូមបញ្ជាក់ប្រាប់ប្រិយមិត្តអញ្ចឹងណាមួយទៀតប្រភពថាវិការធំរបស់គណៈបកសុខជាតិគឺនៅក្រៅប្រទេសនៅសហរដ្ឋអាមេរិកជាពិសេសអឺរ៉ុបនិងជុំវិញពិភពលោកនៅប្រទេសកូរ៉េនៅប្រទេសថៃជាដើមអានេះវាជំនួសវាចំណេញបាទវាចំណេញដល់ប្រជាជនទៅវិញជាពិសេសអ្នកនៅអឺរ៉ុបគេមានលុយអ្នកនៅបារាំងវាមានតែប្រជាជននៅប្រទេសកម្ពុជាយើងអាចចែកហ្វ្រីបានប្រសិនបើមានគោលនយោបាយណាមួយទៅស្រុកខ្មែរយើងអត់លក់ទេព្រោះយើងដឹងថាប្រជាជនអាចក្រីក្រប៉ុន្តែអ្នកខ្លះគេអាចទិញដែរបាទនៅទីនេះអ្នកខ្លះសិភើមួយក្បាលហ្នឹងគេឲ្យដល់1000អឺរ៉ូនោះក៏មានដែរដោយសារហ្នឹងវាជាការលើកទឹកចិត្តដូចជាជំនួសឲ្យការចូលមូលនិធិអញ្ចឹងសូមប្រិយមិត្តមេត្តាកុំយល់ច្រឡំណាកុំយល់ច្រឡំរឿងអាជីវកម្មមិនអត់ទេបើទោះជាគាត់មិនធ្វើសិភើក៏មនុស្សចូលថាវិការដូចគ្នាអញ្ចឹងចំណេញមនុស្សចូលថាវិការ
ហើយអត់មានបានអីសោះហើយបានសិភៅរបស់គាត់វាជាគំនិតតស៊ូដើម្បីការផ្លាស់ប្ដូរផ្សព្វផ្សាយតតគ្នាផងបាទហើយណាមួយទៀតគណៈបក្សសង្គ្រោះជាតិអត់ទិញទឹកចិត្តមនុស្សអត់ធ្វើនយោបាយប្រជាពិធដ្ឋដើម្បីលួងមនុស្សទេគឺដោយគណៈបក្សប្រជាជនឲ្យអំណោយឬក៏ទិញសរងកម្មាប៊ីចេងចែករបស់របរសិភៅហ្វ្រីសិភៅទៅទេហ្នឹងដើម្បីឲ្យមនុស្សនឹងទៅស្រឡាញ់ខ្លួនរបស់ឆ្នោតសង្គ្រោះជាតិអត់ទេបាទសង្គ្រោះជាតិគឺជាគណៈបក្សមួយដែលឈរប្រកាន់លើគោលការណ៍យុត្តិធម៌អញ្ចឹងការទិញសិភៅនេះមានការចុះហត្ថលេខារបស់លោកប្រធានសមរាជីគឺប៉ុណ្ណាជំនួសឲ្យការប្រជាជនចូលមូលនិធិទៅទេគឺយកសិភៅមួយក្បាលសូមអរគុណបាទសិស្សមកគឺឲ្យជំនន់តូនប្រព័ន្ធកំណត់អំពីបញ្ហាកំណត់តពីបញ្ហាគោលការណ៍ជាប្រទេសកម្ពុជាក៏ប៉ុន្តែគាត់មានពីប្រសិនមិននេះខ្ញុំបានស្ដាប់ជំនន់ជួលបានឃើញអំពីបញ្ហាលោកប្រធានបានបង្កើតសន្លឹកឆ្នាំ100,000សន្លឹកបន្តដល់កូនបញ្ជានៅខេត្តកាយគេបានប្រកាសថាអំពីបញ្ហានៃសន្លឹកឆ្នាំដែលមិនអោយទៅបោះឆ្នោតគឺជាបញ្ហានេះតាមបីចូលទៅជាការឆ្នាំដល់កន្លែងសកម្មភាពបច្ចុប្បន្នប៉ុន្តែអំពីសំណួរដែលខ្ញុំជឿនៅក្នុងកកិននៅពេលថ្ងៃសៀវចំពោះអស់លោកដែលមានវត្តមាននៅថ្ងៃនេះគឺថាចង់ដឹងអំពីបញ្ហាថាបើការបោះឆ្នោតវាមានប្រសិទ្ធភាពដូចសន្ធិនៅពេលអាចប្រជាមានកាន់តែប្រាក់ឆ្នាំទៅមុខទៀតតើលោកវិធានទៅយ៉ាងណាហើយសម្រួលកណ្ដាលផ្លៃប៉ុណ្ណឹងទេបាទមានមានអឺអាចមានមួយពីទៀតដើម្បីឲ្យគ្រប់ទៀតឆ្លាតទៅឡបាទនៃបងសុវណ្ណត្រូវអាប់ដេតខួរក្បាលនិងមើលពិភពលោកឡើងវិញបាទមុននេះកាលពីនៅប៉ារីនោះមានអ្នកឲ្យមួយក្បាលរហូតដល់ទៅ$1,000មានន័យថាគេជួយទេសភៅនឹងនោះបាទអញ្ចឹងមិនមែនបង្ខំទេគេអាចអត់ទិញបានខ្ញុំមានទិញណាខ្ញុំជួប live វីដេអូនឹងបាទគាត់ឲ្យខ្ញុំទៅទេតើខ្ញុំមានទិញទេបាទសូមនិយាយកាត់លោកប្រធានសំរងស៊ីចុះអាការដែលទម្លាក់លុយចូលហឹបដៃណែ$10 $20 $100ឲ្យគេយកលុយទៅទិញឡានដោយអត់មានបានសភៅគណិតផ្លាស់ប្ដូរអីផងហ្នឹងតើមួយណាចំណេញជាងបងប្អូនគិតមើលមើលសំរងស៊ីគាត់ណែជំនួសឲ្យការទម្លាក់លុយចូលមូលនិធិគឺផ្ដល់សភៅឲ្យយើងអត់មានជំនឿលើកោចរបថ្មីទេហើយកោចរបថ្មីនេះគេយើងចង់ប្រកាសប្រកាសនឹងយើងទៅតាមជំនឧបករណ៍របស់គណៈបកការណាយរបស់សុខថៃហើយយើងដឹងថាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបប្រទេសទាំង27នៅទ្វីបអឺរ៉ុបហើយអង្គការសហជីវជាតិគឺគេបានបញ្ជាក់គោលចំហរបស់គេគេស្កោតទោសនៅ
ទង្វើចុងក្រោយរបស់គណៈបកប្រគុណសាយដែលគម្រេគណៈបកសង្គមជាតិហើយគេបានប្រមាណថាគេមិនទទួលស្គាល់ផលិតផលនៃការបោះឆ្នោតខ្លាំងខ្លាយបែបនោះដែលអត់មានគណៈបកសង្គមជាតិចូលរួមគេអត់ទទួលស្គាល់ថាជាលោកជាឆន្ទៈវិជាបរិបទប្រកបដែលសម្ដែងតាមការបោះឆ្នោតបែបនេះហើយគេក៏មិនទទួលស្គាល់រដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតខ្លាំងខ្លាយបែបនេះណានៅជាការពិតយើងឈរឬមូលដ្ឋាននៃបទប្បញ្ញត្តិពិតទាំងអស់នោះវាគ្រប់ក្រងតាមអ្វីដែលគេនិយាយតាមពីក៏ត្រូវតាមបំពេញបរិយាកាសពីកុំឲ្យចំណាយពួកឯងមានបដែលបាទសូមជួយបាទមួយទៀតបងខាន់សវណ្ណគណៈបកប្រជាជនយកកម្មាសរងវិជ័យលុយរាប់សិបម៉ឺនបើទៅចែកប្រជាជនបរិវត្តឆ្នោតឬក៏ទៅជួបកម្មកោម្ដងយកលុយទៅចែក2-3 ម៉ឺនដុល្លារណាដោយសារតែគណៈបកប្រជាជនមានលុយសួរថាតើគណៈបកប្រជាជនមានប្រាក់ខែអត់ទេនិយាយតែយើងក្រៅតែពីអង្គើពុករលួយពាក្យថាអង្គើពុករលួយគឺជាលុយដែលលួយជាតិគឺជាលុយប្រជាជនដែលទៅបង់ពន្ធនិងកម្ចីបរទេសហើយម្យ៉ាងទៀតដូចជាមន្ត្រីបងប្អូនខ្លះនៅប្រទេសបារាំងគេនិយាយថានៅប្រទេសបារាំងប្រទេសអាមេរិកប្រទេសអឺរ៉ុបគេនិយាយថាហ៊ុនម៉ាណែតវិចលុយរាប់លានដុល្លារយកមកចាយនៅក្រៅប្រទេសអញ្ចឹងបើសិនជាយើងប្រៀបធៀបគ្នាមើលតើមួយណាបំផ្លាញជាតិរវាងនៅក្នុងគណៈបកណាក៏មានមូលនិធិដែរគ្រាន់តែថាគណៈបកសង្គ្រោះជាតិអុកញ៉ាលួចបំផ្លាញជាតិបើយោងតាមលោកធៀបសំស៊ីហ្នឹងលួចបំផ្លាញជាតិនេះដើម្បីយកទៅទិញកម្មាឲ្យប្រជាជនតើគណៈបកសង្គ្រោះជាតិមូលនិធិគឺជារឿងធម្មតាជាជាងការដែលលួចជាតិយកទៅចាយឬក៏ជំនួសឲ្យការដែលតម្លាក់លុយចូលហឹបដៃទៅអត់បានអីទាត់សោះក៏យកលុយទៅឡានគឺយើងចូលមូលនិធិតាមធម្មតាឬមិនចូលក៏បានដែរហើយយើងបានសិភៅមួយក្បាលដុល្លារពេលខ្លះយើងសួរប្រជាពលរដ្ឋខ្មែរយើងមានចំនួន5 10លាន17លានតើលោកប្រធានអាចជួយប្រាប់ឲ្យបានពិតប្រាកដទេតើមានចំនួនប្រមាណប្រជាពលរដ្ឋខ្មែរសប្តាហ៍ថ្ងៃនេះនៅស្រុកខ្មែរហើយទី2គឺតើក្នុងចំនួនរួមនោះមានប្រមាណអ្នកដែលទៅបានចុះឈ្មោះបាទចុះឈ្មោះជាអ្នកបោះឆ្នោតបាទចំនួនពិតប្រាកដថាជប៉ុនឬសហរដ្ឋអឺរ៉ុបជាបានកត់សម្គាល់បាទហើយសំណួរទី3គឺតើក្នុងអ្នកចុះឈ្មោះនោះតើមានចំនួនប្រជាពលរដ្ឋវៀតណាមប្រមាណអ្នកដែលចុះឈ្មោះអាចបោះឆ្នោតដូចជាប្រជាពលរដ្ឋខ្មែរដែរព្រោះយើងដឹងស្រាប់ហើយប្រជាពលរដ្ឋវៀតណាមចូលមកស្រុកខ្មែរសត្វតាវៀតអត្តសញ្ញាណប័ណ្ណបាទហើយពុយទៅវិញខ្មែរយើងជាច្រើនយើងបានលើកសូថាអត់មានអត្តសញ្ញាណប័ណ្ណទេព្រោះមកពីក្រពេអត់មានលុយធ្វើអត្តសញ្ញាណប័ណ្ណតើលោកប្រជាជនអាចបញ្ចូលបានបាទសូមអរគុណមានបងប្អូនតាមខែទីទេបាទសំណួរទី1សួរថាតើយើងត្រូវការពេលវេលាប៉ុន្មានដើម្បីរៀបចំខ្លួនយើងបើយើងត្រូវចូលរួមក្នុងការបោះឆ្នោតយើងមានបទពិសោធន៍គ្រប់គ្រាន់ហើយរចនាសម្ព័ន្ធរបស់យើងគឺនៅដដែលនៅរឿងមុនទោះជាយើងមិនធ្វើសកម្មភាព
អ្វីឲ្យគេឃើញតែក្នុងចិត្តយើងក្នុងបេះដូងយើងនៅតាមផ្ទះនៅតាមភូមិនីមួយៗកម្លាំងយើងអត់ទៅណាទេអ្នកស្មោះត្រង់គឺនៅតែស្មោះត្រង់អ្នកស្រឡាញ់ជាតិនៅតែស្រឡាញ់ជាតិអ្នកដែលមានឧត្តមគតិនៅតែមានឧត្តមគតិមិនមែនទៅលក់ខ្លួនឲ្យគេងាយងាយមិនមែនទៅប្រូចិត្តគំនិតងាយងាយអញ្ចឹងទេអ្វីដែលនៅក្នុងចំណងចិត្តរបស់យើងយើងយល់ឃើញថាជាភាពត្រឹមត្រូវយុត្តិធម៌អំពើល្អមិនអាចបោះបង់ចោលងាយងាយអញ្ចឹងយើងមិនចាំបាច់ត្រូវការពេលវេលាច្រើនដោយបានរំលឹកបាយវិញកាលពីឆ្នាំ2013ខ្ញុំចូលទៅប្រទេសកម្ពុជាវិញក្រោយពីមានប្រទេសប្រមាណឆ្នាំ3-4ឆ្នាំខ្ញុំចូលទៅវិញគឺតែ9ថ្ងៃមុនប៉ុន្តែការងារយើងមិនអាស្រ័យលើខ្ញុំទេអាស្រ័យលើប្រជាពលរដ្ឋបណ្ដាញយើងរចនាសម្ព័ន្ធយើងអ្នកគ្រប់គ្រងយើងទូទាំងប្រទេសទីធ្វើការទៅព្រឹកទៅព្រៃទាំងថៃទាំងវិញខ្ញុំទុំខ្លែនឹងទុំទុំហើយយើងបាច់ទុំវារងចាំអីយូរហើយការបោះឆ្នោតយើងដែរថ្ងៃណាមួយយើងត្រូវចូលរួមក្នុងការបោះឆ្នោតហើយការបោះឆ្នោតមានការបោះឆ្នោតទឹកបកាត់និងការបោះឆ្នោតលេងលេងអត់ចូលទេបើមានការរៀបចំកោជបអីឡើងវិញមានការជំនាញយើងមានសិទ្ធិសេរីភាពយើងមានអាណានិគមលុបឈ្មោះអីដកបណ្ដាញខុសច្បាប់នោះទៅគល់ឲ្យយើងវិញអស់អានឹងយើងចូលរួមប៉ុន្តែការរៀបចំមូលដ្ឋានខ្ញុំជឿថាអត់ចាំបាច់រៀបចំអីច្រើនកម្លាំងពិតរបស់យើងនៅតែដដែលអញ្ចឹងយើងត្រូវការពេលវេលាខ្លីព្រោះថាមួយខែក៏គាត់ឲ្យតែបែបបត់រដ្ឋបាលនឹងបំពេញអ្វីដែលកំណត់តាមច្បាប់ឯកនីតិវិធីអានឹងយើងបំពេញត្រូវការប្រមាណរយៈពេលប្រមាណអានឹងយើងបន្ថែមអីតាមនឹងបញ្ជាអីតាមនឹងណាបានបើការងារនយោបាយសិក្សាខុសណាសិក្សាទៅបំផុសបំផុលពជាបរតសិក្សាអត់មានអីប្រមាថទេគឺដូចលើកភ្លើងនៅក្នុងខ្លួនយើងទៅហើយយើងគ្រាន់តែបកបន្តិចខ្លុំបន្តិចវាឆេះហុលឡើងវិញបាច់ទៅបកាត់ភ្លើងអីពីសូននេះអញ្ចឹងអាស្រ័យលើសេចក្តីសម្រេចនយោបាយមានការជុលប្រងហើយមានសម្ពាធអន្តរជាតិសារគាត់បានជួនថាទៅមិនដូចទេតែតែឲ្យគណៈបកសង្គមជាតិមកប្រគួតស្មារតីពិសិដ្ឋពេញលិញអានេះគឺសម្រាប់នយោបាយសេដ្ឋកិច្ចសម្រាប់នយោបាយប៉ុណ្ណឹងយើងចង់ទៅវិញពេលណាមួយខែក្រោយយើងអាចទៅរៀបចំបានតែធ្វើឆ្នាំ2018ជួនគាត់ទៅអស់2018គឺថាត្រូវផ្លាស់ប្ដូរពជាពេលការបោះឆ្នោតលើកអីទៅយើងធ្វើតែក្នុង2018ទៅហើយគឺថាបោះឆ្នោតមិនត្រឹមត្រូវហ៊ុនសែននឹងទៅរឹងទៅទឹងឆាចោលទៅអាការបោះឆ្នោតនឹងហើយហ៊ុនសែននឹងថាគាត់ទៅជាមួយទេអាការបោះឆ្នោតលេងសើចវាអត់ទទួលស្គាល់ថាវិបាលគាត់ចេញមកពីការបោះឆ្នោតលេងសើចអត់ទទួលស្គាល់គាត់ជាប់គាំងហើយគាត់ត្រូវតែខ្លួនថាទៅសើរឺឡើងវិញទាំងអស់បោះឆ្នោតឡើងវិញទាំងអស់ហើយបោះឆ្នោតមែនទេយើងនឹងចូលរួមហើយអាចធ្វើទាំងអស់ក្នុងឆ្នាំ2018ជើងអរគុណបងប្អូនជាច្រើនកណ្ដាលកម្មការហើយមើលមានសំណួរ3សំណួរនឹងរឿងតួលេខជំនឿតាមត្រង់ចំនួនប្រជាពលរដ្ឋសពផ្កាយើងអត់មានអ្នកណាធ្វើជំនឿគឺរស់សង្ស្មោថ្មីថ្មីនេះអត់មានទេ
ប៉ុន្តែយើងមើលតាមអ្វីដែលជាមូលដ្ឋានទីដើមមើលតាមអត្រានៃកំណើនប្រជាពលរដ្ឋទូទៅ croissance demographic យើងមើលជាមជ្ឈមភាពមើលប្រទេសជិតខាងយើងមើលសម្រាប់របៀបរស់នៅគ្រួសារសង្គមនីមួយមួយចំនួនកងចំនួនឯងមើលតាមស្ថិតិទីតាំងទីខ្លះទៅប្រជាពលរដ្ឋខ្មែរច្រើនជាង15លានតែមុនទី14ថាលើ15ច្រើនជាង15ហើយ16លានអានេះមិនខុសមិនខុសប្រហែលទេបើជានិយាយពីពិភពលោកដើម្បីគ្រប់គ្រងសេដ្ឋកិច្ចទៅនឹងចំនួនប្រជាពលរដ្ឋដែលហ្នឹងតែដូចជាគោលគោលណាស់16លានណាប៉ុន្តែខុសវាលានបញ្ចុះទៅ16លានចាស់ចំនួនអ្នកបោះឆ្នោតនឹងចំនួនធ្វើមានតាំងក្នុង ordinator អាបាស្ទីននេះគេនឹងខ្ញុំលើកចូលបានរំលឹកបាញ់10មានខុសគ្នា2 design ចំនួននឹងជុំវិញ10លានប៉ិនមានខ្មែរច្រើនអត់បានចុះឈ្មោះដូចនៅថៃនៅថៃពលករខ្មែរចំណាក់សំគេថាមានមួយលានប៉ិនតែច្រើនជាង2លានខ្មែរយើងច្រើនណាស់ដែលមិនថាយុវនៅលើទឹកដីកំណើតរបស់ខ្លួនទៅវត្តចៅផ្ទះវត្តផ្ទះម៉ែឪពុកតូនអីខ្លួនខ្លួននៅគឺអត់បាយហូបដូចគេរឹតអស់យកដីទីផ្ទះសំផៃពាក់លុយទីវត្តតធ្វើស្រែលក់ផលដំណាំលក់អត់ចេះលក់ថោកពេកខាតរាល់ឆ្នាំដល់ជាពាក់លុយនេះទៅប៉ុណ្ណឹងធ្វើម៉េចមានទៅបញ្ជូនកូនទៅធ្វើការនៅថៃពីខ្ញុំនេះមកសរសើរសំការប្រាក់អង្គគេមកជឿពុកផ្ទះសំដាយនេះគេបានបខំខ្លួនបខំចិត្តចេញទៅក្រៅឆ្នាំសប្ដាហ៍នេះបន្តានគេជំនាញឲ្យប៉ុណ្្នឹងឯងសុខយើងស្រោបសំសบายបន្តានខ្វះខាតទៅទៅធ្វើខ្ញុំគេនៅជឿមេឃណាខ្ញុំបានយើងបាក់ចំនួនអ្នកបោះឆ្នោតជំនាញអ្នកបោះឆ្នោតពីមួយលានទៅពីរលានព្រោះអ្នកទៅនេះសិតតែមានវិញចំណាស់មានអាយុតរយុទ្ធអាយុបោះឆ្នោតលើទី18ហ្នឹងមានកូនខ្លីមួយខ្លីចាប់ទីចឹងតែចេញគុណតំស្ទើរតែមានសិទ្ធិបោះឆ្នោតទាំងអស់គ្នាហើយបើមានយ៉ាងតិចអាចចូលដល់2លានចឹងតែបោះឆ្នោតមានសិទ្ធិបោះឆ្នោតមាន1លានមាន14 12លានហើយនៅខ្មែរនៅបរទេសមាន540ខ្មែរនៅច្រើនប្រទេសប្រហែល1លានអ្នកហើយ1លានអ្នកអ្នកដែលអាយុគឺពី18ឆ្នាំឡើងទៅតកូនយើងកើតនៅសកលនេះផងយ៉ាងតិចណាស់ទៅតារាមានចឹងយើងខែតារាមានសិនអាចអ្នកបោះឆ្នោតសុខ្មែរអាចពី11ទៅ12ទៀតតារាអាលើជាឲ្យបោះឆ្នោតទេខាងគុណសាស្ត្រឲ្យបោះទេទាំងគុណកោក៏ឲ្យបោះទាំងខ្មែរនៅរីសវត្តក៏ឲ្យបោះព្រោះគេដឹងថាយើងអត់បោះឲ្យវាទេយើងស្គាល់សេរីភាពយើងឃើញសកលនៅរួមសម្បូរសំណាងសម្រាប់ឆ្នោតទៅតាមរបបព្រំសាយរបស់ប្រៃសាយរបស់អន្តរជាតិរបស់ពលរដ្ឋរបស់ប្រជាជនបានមានអាចនឹងធ្វើយ៉ាងយើងឃើញពលឺឬសកលប៉ុណ្ណឹងហើយយើងនិយាយទៅបោះឆ្នោតឲ្យព្រំសាយនេះតែមិនដូចគាត់ដឹងគាត់មិនបានបោះឆ្នោតជាទីនឹងដូចចំសម្រាប់វានឹងគឺកាត់ខ្វាយនៅក្នុងសាច់ឆ្នោតចំណុចទី2ចំណុចទី3ថាមានជួនប្រមាណអានេះក៏អត់ដឹងសួរទៅសួរមហាផ្ទៃសំខេងខ្ញុំគិតថាមានជួន7000នាក់មិនមែនចូលសែនប៉ុន្តែយើងក៏មិនត្រូវពលឹះថាចូលដល់លានដែរបើគេថារាប់លានវាមានស្គៀបស្ទុំទៅវាមិនខុសពីការសម័យមុន
2ដងតែខុសនេះ2ដងចាក់តែច្រើនជាងមុន2ដងពីមុនយួន440ឬអាចឡើងដល់840ប៉ុន្តែនៅដល់រកមានចង់ច្រើនជាងខ្មែរអត់ប៉ុន្តែជាបញ្ហាសម្រាប់ធ្នាប់ជាបញ្ហាអតិបរិយាជាតិពីបញ្ហាគ្រោះថ្នាក់សម្រាប់ការពារទឹកដីរបស់បានគុំគុំឲ្យខ្លាំងជាងកម្ពុជាក៏មួយទៀតទីសងនឹងឆន្ទៈយើងឆន្ទៈរបស់ហ៊ុនសែនអត់ចង់ឲ្យមានដំណការទឹកហើយដូចចង់ឲ្យខ្មែរយើងយ៉ាងសុខបោះឆ្នោតតែមិនចង់ឲ្យមានដំណការទឹកពីជនជាតិគេជនជាតិវៀតណាមនៅស្រុកខ្មែរចិញ្ចូវតាមចិត្តហើយខ្លះគេអះអាងថាលើយូរហើយអ្នកដែលលើយូរហើយរកច្រើនចំនួនមកហើយកាត់នៅស្រុកខ្មែរប្រហែលចំនួនមកហើយអានេះយើងត្រូវទទួលស្គាល់យើងលើច្បាប់ជនជាតិរបស់យើងណាកើតពីលើទឹកដីប្រទេសកម្ពុជាពីបតាយមួយឬអពុកមួយមានបតាយមួយមានបតាយឬអពុកដែលមានសញ្ជាតិជាខ្មែរអ្នកនោះមានសញ្ជាតិអាចមានសញ្ជាតិជាខ្មែរប៉ុន្តែណាទៅមកក្រោយសោះមកក្រោយប្រហែលឆ្នាំមកពេលធំហើយមនុស្សចាស់ហើយមិនដែលមានស្អីទំនាក់ទំនងពីជំនាញសង្គមខ្មែរទៅមកនៅជើងជាតិគុំយើងច្រើនតែពាក្យច្រើនតែពាក្យអន្តោប្រទេសតោប្រទេសនឹងគឺអ៊ីមីខមជាទូទៅបរទេសមករស់នៅមករស់នៅដើម្បីចិញ្ចឹមជីវិតមិនជាជាប់លក់ទៅមកអាចពីប្រទេសមួយទៅប្រទេសមួយអ៊ីមីខមអានេះជាពាក្យធម្មតាប៉ុន្តែសុខ័យយើងតែពាក្យអញ្ចឹងឯងយើងថាពាក្យនេះគុំនឹងគុំនឹងគឺវាមករៀបចំវាមិននៅមកហើយអត់ទៅវិញទេយើងចាក់ឬចាក់ពលយើងបង្កើតឃុំយើងគ្របម៉ែឪមានកូនចៅយើងមកកថាកម្ពុជាតាមពេញពលនោះមានពាក្យ colonialism តាមពេញអសង្គមនោះខ្លាយទៅជាអាណានិគមរបស់គេកូននោះពលស្នាក់ធំគឺបើយូធអ៊ីមីធមិនសំខាន់ទេតែជួរនេះយកអត់ដឹងហ៎ព្រោះគេដាក់បាត់តែតារាបាក់សង្គមជាតិមកដឹកនាំប្រទេសយើងនឹងរៀបចំប្រទេសឲ្យតែទួលអង្គជីវរដ្ឋខ្មែរទទួលបានព័ត៌មានគ្រប់គ្រងប្រទេសយើងបានល្អត្រឹមត្រូវដើម្បីជីវីតែឲ្យសង្គមយើងមានសណ្ដាប់ធ្នាប់មានវិទ្យារដ្ឋទីតាដូចតវ៉ាហើយឲ្យសង្គមយើងការពារផលប្រយោជន៍ជាតិយើងបានត្រឹមត្រូវបានគុំខ្ញុំសូមចាប់ពីចាប់ខ្ញុំបីនឹងចាប់ឡើងលើខំទៅវិញខាងស្អែកទៅសហរដ្ឋអាមេរិកទៅប្រទេសកាណាដាអរគុណបងប្អូនទាំងអស់ទៀតបានអញ្ជើញមកពីចិត្តឆ្ងាយបានដែលបងពេលវេលាច្រើនអរគុណបងប្អូនដែលប្រជុំមួយខ្សែទៀតចឹងណាយកព័ត៌មានដែលយើងបានចែកគ្នាថ្ងៃនេះចែកគ្នាបន្តទៀតទៅហើយសង្ឃឹមនឹងជួបបងប្អូននៅឆ្នាំ2018នេះនៅលើទឹកដីប្រទេសកម្ពុជាសូមបញ្ជាក់ថាការលោកសិភៅគឺជាស្នាដៃនិងជាកម្មសិទ្ធិនិងជាបញ្ញាគុណជាអតិបរមាជួយពិភពលោកគេលើកទឹកកៅហើយពេលនេះទឹកកៅកំពុងតាមរយៈថាលោកសិភៅនេះឯងតែបងប្អូនណាដែលលោកទ្របសម្បត្តិជាតិនិងការផ្លាស់ប្តូរសម្បត្តិប្រជាជនទើបជាអ្វីដែលយើងគួរតែឈឺចាប់និងយកចិត្តទុកដាក់ជាទីបំផុតហើយបើសិនជាមានសោតារាក៏ដោយបើសិនជាសោតារាសរសេរសិភៅមានស្នាដៃហើយលោកសិភៅនេះសូមបងប្អូនជួយគាំទ្រស្នាដៃសិភៅរបស់ខ្ញុំផងអានឹងនៅលើពិភពលោកនេះគេលើកតម្កើងមនុស្សឲ្យអាមដូចជាពួកអរ៉ុបយើង
ឃើញហើយនៅទីណាក៏គេអានដែរហើយយើងមើលនៅប្រទេសអឺរ៉ុបគេចូលចិត្តទៅកន្លែងលក់សៀវភៅហ្នឹងគឺគេមានតម្លៃស្រាប់តែម្ដងអញ្ចឹងលក់សៀវភៅលក់គំនិតចែកចាយគំនិតគឺជាកិត្តិយសឧត្តមឧត្តមគង់ខ្ពស់ជាប្រាជ្ញានិងជាស្នាដៃឯការលក់ទ្រព្យសម្បត្តិជាតិនិងក្លំទ្រព្យសម្បត្តិប្រជាជនចាប់ម្ចាស់ផ្ទះម្ចាស់ដីដាក់គុកទើបជាអ្វីដែលយើងគួរតែជួចចាប់បាទនេះគឺជាទស្សនវិជ្ជាដែលបងប្អូនយើងគាត់តម្រង់ជួឲ្យលោកប្រធានសំរងស៊ីគាត់ចុះហត្ថលេខាបាទសូមកុំអានវិញទៅវិញណាបាទគោលកម្មវិធីយើងអត់តន់ចប់ទេហើយនៅថ្ងៃស្អែកមួយថ្ងៃទៀតបាទបន្ទាប់ពីលោកប្រធានចុះហត្ថលេខាជូនហើយហើយយើងបន្តអង្គសមាជិករបស់យើងតទៀតបាទមានរបាយការណ៍សកម្មភាពមានរបាយការណ៍ហិរញ្ញវត្ថុបាទហើយនឹងចំណាប់អារម្មណ៍នៃសាខានីមួយនីមួយចូលរួមបាទដើម្បីពង្រឹងរចនាសម្ព័ន្ធយើងឲ្យកាន់តែខ្លាំងក្លាហើយយើងរកអសយបាយទាំងអស់គ្នានៅស្រីស្អែកដើម្បីចូលរួមយ៉ាងណាជំរុញអន្តរជាតិកំពុងតែតម្រង់ជួរនៅ2023ដើម្បីឲ្យលោកប្រធានសមស៊ីចុះហត្ថលេខាលើសិភៅដែលពួកគាត់បានជួបបាទពូពូបងដែលនៅឆ្ងាយខ្ញុំដឹងហើយរត់បាត់ទួយទៅណាទេបាទប៉ុន្តែខាងទូលូសូមមេត្តានៅជាមួយពួកយើងហើយពិសាអាហារបាទពិសាអាហារម៉ោង8ជុំគ្នានៅភោជនីយដ្ឋានបាទបាទអ្នកគាំទ្រគណៈបកសង្គ្រោះជាតិយើងឬក៏សាខាកំពុងតែតម្រង់ជួរដើម្បីឲ្យលោកប្រធានសមាជិកចុះហត្ថលេខាទៅលើសិទ្ធិបាទតែជាស្នាដៃនិពន្ធផ្ទាល់របស់គាត់ហើយខ្ញុំជឿថាប្រិយមិត្តនឹងលើកទឹកចិត្តនៅគំនិតស្នាដៃមនុស្សលើកទឹកចិត្តនឹងគំនិតស្នាដៃរបស់មនុស្សតាមរយៈប្រាជ្ញាផ្ដល់គូក្បាលនឹងគំនិតគឺប្រសើរជាងលួចទ្រព្យសម្បត្តិជាតិប្លន់ទ្រព្យសម្បត្តិប្រជាជនចាប់ម្ចាស់ដីដាក់គុកនិងទម្លាក់លុយចូលហឹបដែកយកលុយទៅទិញឡានតម្កល់នៅក្រៅប្រទេសនិងរៀបការប្រពន្ធរួចលាក់បាទអានេះគឺជាការលើកកម្ពស់ម្ដងឧត្តមឧត្តមសិភៅមានសុភាសិតមួយគេនិយាយថាអានជាអំណាចប្រិយមិត្តបើសិនជាប្រិយមិត្តអ្នកកាន់សាសនាអ៊ីស្លាមពេលដែលអ្នកកាន់សាសនាអ៊ីស្លាមគេមាននៅក្នុងគម្ពីរកូរ៉ានពាក្យទី1ដែលព្រះដែលអាឡោះបញ្ចុះមកមហាម៉ាត់មុនគេគឺអានបាទអញ្ចឹងការធ្វើសិភៅការជាវសិភៅនេះគឺលើកកម្ពស់ការអានមានន័យថាលើកកម្ពស់គំនិតប្រាជ្ញាលោកពូបងទាំងអស់គ្នាខ្ញុំក៏ជម្រាបកម្មវិធីបន្តទៀតដែរពីដែលលោកប្រធានចុះហត្ថលេខាចប់លោកប្រធាននឹងជួយទៅប៉ុន្តែមុននឹងជួយទៅអង្គសមាជិកនឹងនិមន្តព្រះសង្ឃជយន្តតោជួបអង្គសមាជិកហើយនឹងជួបដល់លោកពូតាមីលោកប្រធានត្រឡប់ទៅវិញហើយបានទទួលជោគជ័យផងដែរព្រោះថ្ងៃ7លោកប្រធានបានជួបអង្គទៅសហរដ្ឋអាមេរិកទៀតដើម្បីបំពេញបេសកកម្មចរចានៅទីនោះទៀតបាទចឹងសូមចាំទទួលពរជ័យពីប្រសពផងដែរបាទAttends, je vais mettre un peu.
បងអត់ទេបាទមានប្រិយមិត្តយើងគ្រប់គ្រងជាច្រើនបាទបាទនេះពិតជាបាទនេះបងសវណ្ណបើសិនជាគាត់ថាគាត់ប្រើពាក្យអាបាទយោងតាមច្បាប់ក្រមព្រំដែននៃប្រជាជាតិកម្ពុជាពាក្យអាហ្នឹងគឺជាពាក្យជេហើយគឺជាពាក្យជេប្រមាថដែលត្រូវមានទោសដូច្នេះបើសិនជាសម្តេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាពិតជាស្អប់មនុស្សជេមែន
អញ្ចឹងខណ្ឌសវណ្ណនេះគឺជាអ្នកជេរហើយបាទព្រោះនៅក្នុងច្បាប់មិនបានចែងថាអ្នកជេរគឺតរជេរមនុស្សធាត់មនុស្សគោមទេហើយតជេរគឺត្រូវតែខុសច្បាប់មានទុកពីគ្នាប៉ុន្តែដោយសារតែកងខណ្ឌសវណ្ណគាត់ជាគណៈបកប្រជាជនកម្ពុជាគាត់អាចចាក់កំភ្លៀងឬក៏អាចជេរប្រមាថដោយសេរីបាទការយ៉ាងណាក៏ដោយនឹងគឺជាបញ្ជាក់ថាវាមិនមែនជារឿងចម្លែកទេដូចជារបបប៉ុលពតដែលសម្លាប់មនុស្សបាទហើយគ្មានទុបបីដោយសារតែពួកគេជាគ្នារបបប៉ុលពតដូចជាខណ្ឌសវណ្ណគឺគាត់ទៅជេរដោយសារតែគាត់ជាគ្នារបស់គណៈបកជេរបាទអញ្ចឹងវាមិនមែនជារឿងអ្វីចំអីទេគ្រាន់តែថាហើយយើងរំលឹកទៅដល់សពក្រមសិលធម៌និងសុជីវធម៌របស់សម្តេចអគ្គមហាសេនាបតីជួនសែននិងគណៈបកប្រជាជនជាពិសេសរដ្ឋាភិបាលអាជ្ញាធរដែលតែងតែដើរចាប់អ្នកនៃរិះគន់ឬក៏គេចោទថាជេរតាម Facebook ហ្នឹងឥឡូវនេះគឺយើងរងមុខឃើញហើយគឺអ្នកបងខណ្ឌសវណ្ណបាទគឺគាត់កំពុងតែជេរចាំសូមអាជ្ញាធរមេត្តាដែលហៅណែហៅគាត់ទៅសួរផងបាទvoilà pas pressé voilà des voilà mini mini comme ça c'est bien voilà c'est 8 €même 800 ទេបាទ je vous les enverrai Thank you.
ាកាន់តែស្អាតចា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 សន្តរាបាទអរគុណច្រើនណាស់លោកគ្រូមែនស៊ីលោកគ្រូអរគុណច្រើនបាទមកនេះមកជុំលោកអស់ហើយណាក្រុមពេញពេញបាទហ្នឹងមកនំពេញហ្នឹងបាទឯងមកប្រាំងកាលនោះចៅចិត្តទៅមើលច្បាប់ក្រមព្រំប្រទាននៃប្រជាជាតិកម្ពុជាស្ដីពីបទជេរប្រមាថបាទគេបានចែងហើយបាទចៅចិត្តបាទរំលឹកម្ដងទៀតទៅមើលច្បាប់ក្រមព្រំប្រទាននៃប្រជាជាតិកម្ពុជាដែលចែងអំពីបទជេរប្រមាថចឹងដឹងហើយខ្ញុំអត់ដឹងមេត្រាណាទេបាទនៅប្រទេសខ្មែរដូច្នេះសូមបងប្អូននៅប្រទេសខ្មែរចាំរងចាំនឹងមានសរសេរជាភាសាអង់គ្លេសលោកនឹងយកបងប្អូននឹងជួយទៅជួយបងប្អូនហើយទៅមើលនៅក្នុងសភៅនេះបងប្អូននឹងយល់ច្បាស់ថាលោកប្រធានរយៈពេលដែលលោកបានធ្វើនយោបាយរួចមកនេះគឺថាមានន័យគ្រប់បែបយ៉ាងនៅក្នុងនោះ
លោកកំពុងតែស្រោចស្រង់លទ្ធិប្រជាធិបតេយ្យប្រកាសជូនប្រជារាស្ត្រនៅប្រទេសជាតិយើងចាសូមអរគុណបាទមកមាននិយាយតាមតានិយាយខ្មែរនិយាយខ្មែរខ្ញុំនិយាយបារាំងជំរាបសួរបងប្អូនទូទាំងប្រទេសនេះយើងនៅប្រជុំនៅខាងខេត្តទូលូសនៅសាត់បារាំង Good good អាចារ្យតោះទៀតសូមឲ្យបងប្អូនយើងទាំងក្នុងជុំវិញពិភពលោកអំពីវនីវឲ្យក្រោកឈរគុំទៅបោះឆ្នោតអូចាអសូមបងប្អូនលោកគូអ្នកមីងកំតោបោះឆ្នោតលោកគូប្រសិនជាគណៈបកយើងអំបានចូលនៅក្នុងការរៀបចំការបោះឆ្នោតនោះគឺអត់ល្អទេគឺយើងថាដូចជា fake និយាយដូច្នេះបងប្អូនសូមដើម្បីជួយប្រទេសខ្មែរយើងដើម្បីជួយគ្នាយើងកំតោបោះឆ្នោតកំតោបោះឆ្នោតកំទៅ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 បោះឆ្នោតវ៉ាឡាមែនស៊ីកំទៅបោះឆ្នោតកំទៅបោះឆ្នោតបាសូមជើញបងប្អូនទាំងអស់គ្នាមកទទួលចង្កឹះតោបាទអ្នកអាកាសៈបតោមកទៅទេសនេ
ខន្តំធម្មាកលាំងសោតេតំសវណោសមោតតកិសយេស្យព្រហ្មចារីសុបត្តិអគិណាកាយកម្មងវិជ្ជាកម្មងបត្តិអគិណាបតិអគ្គិណាមនោកម្មង បណិតិ តេ បតិអគ្គិណា បតិអគ្គិណា និកាត្វា នរ ប្រង្កា តេ បតិអគ្គិណា អភិសេកេ ចាប ពន្ធិ ញ្ញាង កប្បត្តោ ពមោ តទេសនៈ ខន្តំ សមង្គលំ សពព្យតំ សោតេតំ សវណោ ចសយេតំ ព្រហ្មចារី សុបតិអគ្គិណា កាយកម្មង វាចាកម្មង បតិអគ្គិណា បតិអគ្គិណា មនោកម្មង បណិតិ តេ បតិអគ្គិណា ឯកត្វា និរភន្តតេ បតិអគ្គិណេបាទប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ហើយអត់មានសន្ទរកថាលោកប្រធានសំរងស៊ីដែរសារតែពេលវេលាមានកំណត់ហើយក៏អត់មានសន្ទរកថារបស់លោកប្រធានសំរងស៊ីបន្តទៀតដែរខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាបាទក្នុងខណ្ឌសវណ្ណរូបពិតជ័យថ្មីពាក្យរត់ចៅស្រុកនឹងគឺយើងមិនមែនរត់យើងថារត់ក៏បានដែរដោយសារតែយើងយកគំរូវិរៈតាមវិរៈភាពដ៏អង្អាចក្លាហានរបស់សម្តេចតេជោដែលគាត់រត់ទៅស្រុកយួនទីដែលមានអាសន្នហើយត្រូវបានយួនធ្វើសង្គ្រាមឈ្នះរបបខ្មែរក្រហមយួនពឹងឲ្យកាន់អំណាចមិនមែនរត់ទៅពឹងយួនទេគឺយួនវាយឈ្នះប៉ុលពតមិនអាចគ្រប់គ្រងប្រទេសដោយផ្ទាល់បានព្រោះខុសច្បាប់អន្តរជាតិក៏ពឹងតែសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនឲ្យកាន់អំណាចចំនួនប៉ុន្តែត្រង់ថាខ្ញុំសូនតារាគោះពីសម្ដេចសម្ដេចពេលដែលមានសង្គ្រាមមនុស្សឆ្អឹងគោដូចភ្នំគឺសម្ដេចបានរត់ទៅស្រុកយួនហើយចំណែកសូនតារារត់មកស្រុកបារាំងនេះដោយសារតែជឿជាក់ថាប្រទេសកម្ពុជារឹងដៃរឹងជើងក្រោមការដឹកនាំរបស់ពងពោះរបស់ប្រទេសបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយថាវាលែងអីទើបខ្ញុំមកដើរលេងកំសាន្តជាមួយលោកប្រធានសមរងស៊ីនៅទ្វីបអឺរ៉ុបនិងអាមេរិកនេះបាទខ្ញុំផ្ទុយពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនតេជោហ៊ុនសែនប្រសិនបើថ្ងៃស្អែកប្រទេសកម្ពុជាមានសង្គ្រាមណាស់ឆ្អឹងគោដូចភ្នំមានអំពើអយុត្តិធម៌កើតឡើងខ្ញុំនឹងហោះទៅកម្ពុជាវិញនៅថ្ងៃស្អែកផ្ទុយអំពីសម្ដេចដែលក្នុងកំឡុងពេលប្រទេសកំពុងតែមានអាសន្នរត់ទៅស្រុកយួនហើយខ្ញុំជឿលើសម្ដេចទេណាបងខាន់សវណ្ណអញ្ចឹងអ្វីដែលពួកយើងមកនេះគឺយើងមកដើម្បីស្វែងរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដឲ្យពិភពលោកញាក់ខើលនិងដើម្បីជួយប្រជាជនកម្ពុជាឲ្យមានសេរីភាពពិតប្រាកដមិនមែនសេរីភាពដែលរស់នៅក្នុងការភ័យខ្លាចគំរាមកំហែងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាប្រិយមិត្តច្រើនម៉ោងណែហើយទីត្រីសួស្តីបាទសួស្តីទាំងអស់គ្នាបាយបាយជម្រាបលាអូវ៉ា